ហ៊ុនសែនជាមួយនឹងគ្រូសាគិតមិនឆ្អែតហ៊ុនសែនមិនឆ្អែតបន្តអុយហ៊ុនម៉ាណែតទៀតនេះពាក្យថាមិនឆ្អែតយើងសម្លឹងមើលឃើញរឿងមិនឆ្អែតចំនួន3ចំណុចមិនឆ្អែតទី1មិនឆ្អែតនឹងអំណាចក្នុងពុកនៅក្នុងអំណាចរបស់ក្រុមគ្រូសាហ៊ុនសែនហ្នឹងគិតចាប់ផ្ដើមខ្ញុំផ្ដើមអុយកូនគិតគិតប្រកាសទុកជាចំហប៉ុន្តែគិតអត់បានគិតពីសពទុករបស់ជាតិទេហើយគឺក៏បានគិតអំពីអនាគតកូនខ្មែរមកនគរដែរហ៊ុនសែនធ្វើនាយករដ្ឋមន្ត្រី40ឆ្នាំនេះអ្វីដែលគិតខ្វល់ខ្លាំងជាងគេគឺគ្រូសាគិតបន្តអំណាចឲ្យគ្រូសាគិតហេតុដូច្នេះបានថ្មមើលឃើញថាបើសិនជាពលរដ្ឋខ្មែរយើងនៅតែចេញបញ្ឆោតឲ្យហ៊ុនសែនបោកយើងហ៊ុនសែននឹងបន្តបោកដោយយើងនិយាយបានលើកឡើងបាញ់មិញចឹងគឺមិនមែនជាការបោះឆ្នោតទេជាការបញ្ឆោតក្នុងរបៀបហ៊ុនសែនគឺវាហៅ selection ដោយយើងបានលើកឡើងចឹងជាការជ្រើសរើសក្រុមពួកហ៊ុនសែនឯងមែនជាការជ្រើសរើសអ្នកតំណាងឲ្យមានអ្នកដឹកនាំជាតិតំណាងឲ្យប្រជាពលរដ្ឋដែលធ្វើការបម្រើជាតិខ្មែរមែនចឹងដែលអាត្មាលើកឡើងថាហ៊ុនសែននិងហ៊ុនម៉ាណែត40ឆ្នាំមិនឆ្អែតសំដៅទៅលើរឿង3មិនឆ្អែតទី1មិនឆ្អែតនឹងណាយលើកទី1មិនឆ្អែតទី2មិនឆ្អែតនឹងអំពើពុករលួយដែលកើតបានបង្កើតប្រព័ន្ធពុករលួយមួយយ៉ាងរឹងមាំនៅក្នុងសង្គមខ្មែរហើយការឈឺចាប់របស់ប្រជាពលរដ្ឋខ្មែរក្រមការដឹកនាំគ្រូសាហ៊ុនសែននេះឈឺចាប់នឹងអំពើពុករលួយទៅលើរឿង3ចំណុចចំណុចទី1គឺចំណុចសេវាសាធារណៈចំណុចសេវាសាធារណៈបើប្រជាពលរដ្ឋខ្មែរមិនដាក់លុយគឺអត់បានសេវាទាំងចិត្តទេបើដាក់លុយបានទាំងចិត្តហើយបើដាក់លុយទោះជារឿងនឹងខុសឆ្គងក៏ដោយក៏ធ្វើអោយដែរអញ្ចឹងអំពើពុករលួយនេះគឺបង្កការឈឺចាប់ដល់ប្រជាពលរដ្ឋខ្មែរមិនមែនជឿចាប់ចំពោះតែអ្នកដែលគ្រប់គ្រងលោកសំដេងស៊ីមិនមែនជឿចាប់តែចំពោះអ្នកដែលស្រឡាញ់បរិស្ថានមិនមែនជឿចាប់តែអ្នករងគ្រោះដោយសារដីធ្លីទេសូម្បីតែសមាជិកគណៈបកប្រជាជនកម្ពុជាខ្លួនឯងនឹងក៏រងគ្រោះរងនឹងអំពើអយុត្តិធម៌យ៉ាងច្រើនសន្ធឹកសន្ធាប់ដែរហើយអ្នកដែលរងគ្រោះអ្នកដែលចូលឈ្មោះទៅទិញសុំទោសអ្នកដែលចូលឈ្មោះទិញបូរីសេះហោះរបស់ពុកញាគ្រូសាហ៊ុនសែនបូរីសេះហោះរបស់គ្រូសាហ៊ុនសែនហ្នឹងគឺលោកផ្ទះអុយតែក្រុមអ្នកដែលគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាហ្នឹងភាកច្រើនហើយឥឡូវនេះផ្ទះដែលអុយញ៉ាសេះខុសបើចុះឈ្មោះគណៈបកប្រជាជននយទីហ្នឹងតើបានផ្ទះមកឡើយអត់ប្រសិនបើគ្មានអំពើពុករលួយនៅក្នុងនោះទេសមាជិកគណៈបកប្រជាជនកម្ពុជាក៏ឈឺចាប់ដែរអញ្ចឹងសូមអញ្ញាតញោមជនរួមជាតិខ្មែរនៅទូទាំងនគរនៅទូទាំងប្រទេសកម្ពុជាគុំយល់ថាអំពើពុករលួយនេះកើតឡើងតែចំពោះសមាជិកគណៈបកប្រជាជននិងប្រជាពលរដ្ឋខ្មែរស្រទឹបនេះអត់អំណាចតែទុយទៅវិញអ្នកមានអំណាចគ្រប់គ្រងខ្លួនឯងដែរហើយដោយសារមានអំពើពុករលួយនឹងហើយបានមានអុកញ៉ាបោករះខ្មែរយើងឃើញអុកញ៉ាមួយចំនួនធំដែលគេចាប់ដាក់គុកហើយយើងក៏ឃើញអុកញ៉ាជាប់គុកមួយចំនួនដោយសារប្រព្រឹត្តនៅអំពើពុករលួយអីចឹងការជឿចាប់មិនមែនកើតឡើងដោយសារការប្រឆាំងជាមួយនឹងគ្រូសាហ៊ុនសែនទេការជឿចាប់កើតឡើងដោយសារប្រព័ន្ធពុករលួយវាចាក់ស្រេះហើយបានបង្កើតអង្គភាពប្រឆាំងអំពើពុករលួយមួយមែនទេប៉ុន្តែអង្គពុករលួយអត់ត្រូវបានប្រឆាំងទេអង្គពុករលួយកាត់ឡើងស្ទើរគ្រប់វិស័យនៅក្នុងព្រះរាជាណាចក្រកម្ពុជាតែគេអនុវត្តច្បាប់តែចំពោះអ្នកណាដែលប្រឆាំងជាមួយនឹងអំណាចគ្រូសាហ៊ុនសែនទូអង្គឧទាហរណ៍នៃបឹងទន្លេសាបដែលក្រមរាជនិធិសភាបានសិក្សាឃើញថាមានការទន្ទ្រានយោរឹកមើលហេតុការណ៍ប៉ុន្តែគ្មានចាប់បុគ្គលណាមួយបានទេដោយឡែកអ្នកដែលឈោះនៅខាងយុតិធម៌អ្នកដែលផ្ដល់នៅការគាំពៀដល់បញ្ហាសង្គមដូចជាអង្គការអត់ហុកមន្ត្រីអត់ហុកជាពុះហើយមនុស្សមួយចំនួនធំដែលជួយការពារយុវជនសង្គមក៏ត្រូវបានជាពុះដោយសារទឹកប្រាក់ប្រមាណ2-300ដុល្លារប៉ុន្តែត្រង់ដែលលក់អគាររត់អាត្មាទីឧទាហរណ៍ជាស្រេចបើគ្មានអង្គពុះលួយមន្ទីរពេទ្យសម្ភពនៅក្នុងរាជធានីភ្នំពេញបើគ្មានអង្គពុះលួយក៏មិនអាចលក់មន្ទីរពេទ្យសម្ភពនឹងបានដែរហ្នឹងចំណុចដែលយើងគូរៀនមើលថាតើពុះលួយនឹងវាមានរូបភាពយ៉ាងម៉េចហើយលោកក្រសួងពាណិជ្ជកម្មនៅលើផ្លូវទុនពីមុខអវត្តនុមោមកដល់ពេលនេះបាត់ស្រមោលមិនដឹងលក់បានលុយប៉ុណ្ណាទៅកសាងអាថ្មីអស់ប៉ុណ្ណាសល់ប៉ុណ្ណាទូកញ្ចប់ថាវិការជាតិប៉ុណ្ណាហើយយកទៅប្រើក្នុងគូដំណប់អីត្រូវបញ្ចូលមូលហេតុឲ្យបានច្បាស់ហើយបែគេហៅក្រសួងកិច្ចការនារីក្រសួងកិច្ចការនារីនៅជិបគ្នាមកខាងម្នាក់ខាងនេះក្រសួងពាណិជ្ជកម្មខាងនេះក្រសួងកិច្ចការនារីហើយទាំងពីរនឹងលក់បាក់លក់ឲ្យឯកជនមួយទេតែយើងមើលឃើញថាលក់របស់ដោយសារប្រព័ន្ធពើពុកលួយលក់ទ្រព្យសម្បត្តិរបស់រដ្ឋគឺទីលានប្រជាធិបតេយ្យនៅស្ពាននាវត្តនោះមកដល់ថ្ងៃនេះថាតើដីនៅចំកណ្ដាលទីក្រុងនោះលក់មកកេរ្តិ៍ជាប៉ុន្មាន
ឲ្យបានលុយយកទៅអភិវឌ្ឍលើវិស័យអីខ្លះតម្លាភាពត្រូវការពលរដ្ឋមានជាក់លាក់មួយពីរដ្ឋថាតើរដ្ឋបានធ្វើអីខ្លះចំពោះប្រជាពលរដ្ឋនិងទឹកដីរបស់ខ្លួនអញ្ចឹងអត់បានបង្ហាញយើងទេបើមិនបានបង្ហាញមាននេះថាស្មើគ្មានតម្លាភាពបើគ្មានតម្លាភាពមាននេះថាអំពើពុករលួយកើតឡើងបើមានអំពើពុករលួយហើយបិទបាំងបានមាននេះថាហ៊ុនសែននៅពីខាងក្រោយបើគ្មានហ៊ុនសែននៅពីខាងក្រោយទេសូមបីទៅអង្គការសិទ្ធិមនុស្សជួយស្ត្រីរងគ្រោះត្រឹមប្រាក់200ដុល្លារក៏ត្រូវបានគេចាប់ដាក់គុកមួយសម្បុកដែរឃើញអញ្ចឹងនៅក្នុងការដែលប្រព្រឹត្តអំពើមិនសមរម្យដាក់ជាតិ40ហើយនៅទៅអត់មានចង់បន្តអំណាចទៅអុយកូនណាពីចំណុចនេះគឺជាការឈឺចាប់របស់ជាតិការឈឺចាប់របស់ប្រជាជាតិហើយចំណុចទី3ដែលហ៊ុនសែនមិនឆ្អែតហ៊ុនសែននិងហ៊ុនម៉ាណែតមិនឆ្អែតក្នុងរយៈពេល40ឆ្នាំគឺការប្រព្រឹត្តនៅអំពើយំខ្លួនព្រីផ្សាយនិងអយុត្តិធម៌សង្គមសម្លឹងមើលរូបភាពទាំង3នេះញាតិញោមរូបភាពអំណាចឧស្សាហ៍ប្រមូលផ្ដុំពីដៃគណៈបកប្រជាជនកម្ពុជាសូមចម្រើនពរដល់ញាតិញោមជនរួមជាតិថាមកដល់មុំនេះគណៈបកប្រជាជនកម្ពុជាអត់ខុសទេគណៈបកប្រជាជនកម្ពុជាអត់បានប្រព្រឹត្តរឿងមិនត្រឹមត្រូវទេទុយទៅវិញអ្នកដែលប្រព្រឹត្តរឿងមិនត្រឹមត្រូវគឺគ្រូសាហ៊ុនសែនគណៈបកប្រជាជនកម្ពុជាគឺបានបង្ហាញចំពោះតាមរយៈលោកសខេងដែលចង់ឲ្យរដ្ឋាភិបាលរបស់លោកសែននឹងកំតិចគ្រឿងញៀនកំចាប់អំពើពុករលួយកុំឲ្យកម្ពុជាក្លាយទៅជាប្រទេសប្រភេទនឹងមិនមែនអាត្មថាសខេងក៏ថាដូចគេអញ្ចឹងបើយើងមើលចំពោះគណៈបកប្រជាជនគឺគេចង់គិតថាកម្ពុជាទាំងមូលនេះមិនមែនជាកម្មសិទ្ធិរបស់គ្រូសាហ៊ុនសែនទេគណៈបកប្រជាជនកម្ពុជាក៏មិនមែនជាកម្មសិទ្ធិរបស់គ្រូសាហ៊ុនសែនដែរវាជាកម្មសិទ្ធិរបស់គណៈបកប្រជាជនហើយកម្ពុជាជាប្រទេសរបស់ប្រជាពលរដ្ឋខ្មែរគ្រប់គ្រងបន្តែហ៊ុនសែនជាយាមទាញរឿងហ្នឹងទៅដាក់នៅក្នុងដៃគ្រូសារបស់គាត់អញ្ចឹងហ៊ុនសែនបង្កការឈឺចាប់ដោយសារការរំលោភអំណាចនេះគឺឃើញរូបភាពច្បាស់ហើយសូមសម្លឹងមើលទៅហើយកូនគណៈបកប្រជាជនកម្ពុជាមួយចំនួនដែលតស៊ូយូរមកហើយនៅខាងក្រោយទីនោះដោយលេសកម្មជនមួយចំនួនធំដែលព្យាយាមចុកចូលជាមួយហ៊ុនសែនហ៊ុនសែនប្រើមរយាទហើយក៏បោះបង់ចូលជប់ប្រើព្រោះចូលស្រុកចឹងទៅឬគល់ធំជាងគេគឺរំលោភអំណាចនឹងហើយឬក៏យើងអាចនិយាយភាសាពួកអ្នកនយោបាយមកក្រុមទីគេថាឬគល់នេះបញ្ហាសង្គមខ្មែរគឺអំណាចប្រមូលផ្ដុំក្នុងដៃគូសាហ៊ុនសែនយើងឃើញមានទេយើងឃើញថាប្រមូលផ្ដុំអំណាចយើងមកដាក់នៅក្នុងដៃគូសាហ៊ុនសែនមែនដោយសារប្រមូលផ្ដុំអំណាចយើងមកដាក់នៅក្នុងដៃគូសាហ៊ុនសែននឹងហើយដែលធ្វើឲ្យសមាជិកគណៈបកប្រជាជនកម្ពុជាមួយចំនួនធំមិនមានឱកាសបន្តសង្គមទេហើយក៏អត់មានធ្វើឱកាសធ្វើការឲ្យអស់ពីសមត្ថភាពនិងលទ្ធភាពដែលខ្លួនមានដែររីឯអ្នកដែលខំស៊ីឈ្នួលវៃបហាបពចាំងប្របានគេលើកតាំងឲ្យទៅជារដ្ឋលេខាធិការទៅជាមន្ត្រីជាន់ខ្ពស់នៅក្នុងគណៈបកប្រជាជននៅឬគួរវាធំហើយយើងមើលរូបភាពហ្នឹងទៅសូមកុំចាប់ទុកថាពួកអ្នកជាទីតៃនឹងចេះត្រឹមប្រឆាំងអត់ចេះធ្វើអីសោះអត់មានជំនាញចំណេះអីទៅធ្វើអីឲ្យល្អជាងហ៊ុនសែនប៉ុន្តែសូមញាតិញោមមេត្តាធ្វើការព្រះទីម្ចាស់គណៈបកប្រឆាំងអត់ចេះធ្វើអីល្អលើហ៊ុនសែនមែនដោយសារគេអត់មានឱកាសធ្វើប៉ុន្តែគេក៏អត់បានធ្វើអីអាក្រក់ដូចហ៊ុនសែនធ្វើដែរនេះសូមទាញយកទៅថ្លឹងគេអត់ទាន់បានធ្វើអីល្អដោយសារគេអត់ឱកាសគេមានកំតិចគេចោលគ្រាន់តែមីឃុំគំរូក្រោយការបោះឆ្នោតឆ្នាំ2017គេបានធ្វើក្នុងរយៈពេលខ្លីគេធ្វើល្អលើមីឃុំគណៈបកប្រជាជនកម្ពុជាទេប៉ុន្តែឯងបាត់ឱកាសគេឯងកំតិចគេចោលសូមគុំនៅដើស៊ូដូចរបៀបមនុស្សពូលឆ្នាំថាជឿគណៈបកប្រជាជនបានធ្វើអីគុំសុំភាសានឹងតទៅទៀតហើយញាតិញោមក៏គុំស្ដាប់ភាសានឹងព្រោះគណៈបកប្រជាជនគេមានទូនីតិឆ្លោះបញ្ចាំងអំពីភាពអសកម្មអវិជ្ជមានរបស់ក្រុមអ្នកដែលដឹកនាំរយៈពេល40ឆ្នាំហើយមិនឆ្អែតហ្នឹងគេឆ្លោះបញ្ចាំងអាហ្នឹងហើយគេក៏ធ្វើដំណើរនៅលើមេគេប្រជាធិបតេយ្យមួយឈ្មោះក៏បណ្ដើរពលរដ្ឋហើយគេបណ្ដើរដោយល្អដោយស្មោះត្រង់ដោយសុចរិតដោយបរិសុទ្ធហើយគេបានធ្វើរួចហើយគំរូមេគុំគណៈបកប្រជាជន2017ក្នុងរយៈពេលខ្លីគេកសាងស្នាដៃអភិជីវរដ្ឋមួយឃើញពីចង់ចាំដល់ហ្នឹងណាហើយហ៊ុនសែនព្យាយាមហៅបកប្រជាជនថាជាខ្មោចស្លាប់បាត់ហើយប៉ុន100ថ្ងៃហើយប៉ុន្តែម្ដងពីរនេះនៅផ្លែសពតសំណួរសុខាបើសិនជាគណៈបកប្រឆាំងមិនបានធ្វើវាល្អជាងហ៊ុនសែនហេតុអ្វីក៏ពលរដ្ឋខ្មែរចងចាំបើតាមតែហ៊ុនសែនប្រើរូបភាពគុកក្បាលនឹងដឹមថ្មវាយទៅលាក់ទៅលើម៉ូតូថាក់ម៉ូតូបន្ទូលោកវាយពីក្រោយខ្នងសកម្មភាពហឹង្សាអយុត្តិធម៌ទាំងអស់ហ្នឹងបើសិនជាគេប្រជាពលរដ្ឋខ្មែរសុខាប្រជាពលរដ្ឋខ្មែរគាត់ថាគេបើសិនជាប្រជាពលរដ្ឋខ្មែរមើលមិនឃើញអំពីរឿងត្រឹមត្រូវដែលគណៈបកសង្គ្រោះជាតិបានធ្វើឬក៏អ្នកជាតិតៃបានធ្វើគេអត់ស៊ូជាមួយនឹងការគុកក្បាលនឹងដុំថ្មអ្នកខ្លះគឺការមួយជីវិតគេអត់ស៊ូយូរដល់ប៉ុណ្ណឹងគេដឹងចាញ់ហើយក៏ប៉ុន្តែដោយសារគេមើលឃើញថាអ្នកវិជាតិតៃមានគុណសម្បត្តិព្រឹទ្ធិមិនទាន់បានធ្វើល្អជាងអ្នកឯងព្រោះអ្នកឯងបាត់ឱកាសតែអ្នកវិជាតិតៃក៏មិនទាន់បានធ្វើអីអាក្រក់ដាក់ជាតិដូចគ្រូសាអ្នកឯងធ្វើ40ឆ្នាំមកអត់ចេះអញ្ចឹងរឿងទាំង3ដែលថ្មចង់បកស្រាយទៅលើប្រធានបទថាហ៊ុនសែននិងហ៊ុនម៉ាណែត40ឆ្នាំមិនឆ្អែតទៅលើរឿង3រឿងរំលោភអំណាចរឿងអំពើពុករលួយនិងហិង្សាសង្គមបូកជាមួយនឹងអយុត្តិធម៌សង្គម
ហើយរឿងអយុត្តិធម៌សង្គមនិងហិង្សាសង្គមនេះវិញឲ្យមានវប្បធម៌និទានភាពវប្បធម៌និទានភាពក្រាស់ខ្មឹកនៅក្នុងសង្គមខ្មែរឥឡូវដែលយើងសួរថាហិង្សាសង្គមអយុត្តិធម៌សង្គមជាឫសគល់នៃអំពើនិទានភាពវប្បធម៌និទានភាពពិសេសពីលីកាដែលត្រូវបានគេសម្លាប់ហើយដឹងរឿងប្រកាសថាអ្នកណាអ្នកនៅពីក្នុងប្រទេសខ្នងក៏រូបចាប់ជាតិក៏អត់បានប្រទេសគុណសម្បុធឺម្ដងពីនេះក៏រមឃើញជាវិជាក៏រមមិនឃើញឃើញសម្បូរអ្នកកសែក៏រមឃើញជួបវុធីក៏រមឃើញលោកបណ្ឌិតកែមលីក៏រមមិនឃើញហើយនៅមនុស្សជាច្រើនទៀតដែលរោភើសតរោគិតតកមិនឃើញហើយគិតតកដែលពិបាករោជាងគេគឺគិតតកអង្គុយនៅក្នុងកាយាល័យបរិទ្ធគិតតកដែលពិបាករោមើលឃើញហើយចាប់មិនបានគឺប្រមុខរដ្ឋអ្នកដឹកនាំរដ្ឋអ្នកដែលដឹកនាំធ្វើអំពើអយុត្តិធម៌ហ្នឹងអញ្ចឹងញាតិញោមជនរួមជាតិពុទ្ធបរិស័ទបើរងចាំអុយគ្រូសាហ៊ុនសែនដោះស្រាយបញ្ហាអវិជ្ជមានរបស់ជាតិទាំង3ដែលពូកឹកមិនឆ្អែតនេះយើងនឹងជួបវិបត្តិ3ធំនៅពេលចំពោះមុខវិបត្តិធំមួយដែលយើងគូព្រួយបារម្ភគឺធនធានជាតិបាត់បង់ធនធានជាតិធនធានជាតិទីសំដៅទៅលើភាសាអង់គ្លេសមកប្រែពីគីមូធនធានសង្គមអង់គ្លេសថា social capital social capital គឺសំដៅទៅលើមនុស្សអ្នកមានឧត្តមគតិនិងមនសិការគឺយុវជននិងបញ្ញវន្តបាត់មកមកដល់ដំណាក់កាលនេះយើងមើលឃើញហ៊ុនសែនទាញមនុស្សជាឲ្យទៅជាឈ្មោះបណ្ឌិតឲ្យទៅជាពាលហើយយើងមើលឃើញថាហេតុអីក៏ពួកបណ្ឌិតមួយចំនួនធននៅក្នុងសង្គមខ្មែរមិនហ៊ានប្រកាសចំណេះដឹងព្រោះនៅក្នុងគំនិតហើយយើងមើលឃើញគេហៅក្រមពាក្យអោបរិសុទ្ធក្រមពាក្យអោបរិសុទ្ធនេះអោបរិសុទ្ធពួកលោកសង្ឃនេះហេតុអីបានក្នុងសង្គមខ្មែរខ្មោកងងឹតស្រាប់តែគណៈសង្ឃនយោចេញសង្ឃប្រកាសអំពាវនាវឲ្យពុទ្ធបរិស័ទបោះឆ្នោតឲ្យគណៈបព្វជិជនកម្ពុជាក្រែងសង់ឈោនៅក្នុងធ្វើអុបេខាក្រែងសង់ឈោនៅលើការអប់រំមនុស្សឲ្យជិះអំពីអបាយសង់មានទូនាទីមួយគឺហាមមិនអុយបរិស័ទធ្វើអំពើអាក្រក់ប៉ុន្តែក្នុងសង្គមខ្មែរបច្ចុប្បន្នគេប្រឡាក់គេយកលុយមកប្រឡាក់លើវប្បធម៌សង្គមយើងឲ្យខូចទាំងសង់និងក្រហឹសញោមសាកពិនិត្យមើលដោយយកចិត្តទុកដាក់ខ្លួនឯងគ្រប់គ្នាទៅតើគណៈសង្ឃនយោបាយនិងប្រសង់ខ្មែរសង់នឹងឈោអបអសាទូទាសដៃមើលអំពើអយុត្តិធម៌សង្គមដែលកើតឡើងយ៉ាងកាស់ខ្មឹកក្នុងសង្គមកម្ពុជាយ៉ាងដូចនេះសំទៅគូនឹងចេញសេចក្តីប្រកាសឲ្យទៅបោះឆ្នោតដោយគណៈប្រជាជនកម្ពុជានេះបើសិនជាហ៊ុនម៉ាណែតនិងហ៊ុនសែននិងហ៊ុនម៉ាណែតមិនឆ្អែតនឹងរឿងទាំង3ដែលអាត្មាបានអធិប្បាយបាញ់មិញហើយបើសិនជាប្រសងមិនហ៊ានប្រឆាំងត្រឹមនៅស្ងៀមត្រឹមនៅឧបេក្ខាសងគ្រឿងតែនៅស្ងៀមឧបេក្ខាមិនហាស្ដីថាកុសលត្រូវក៏មានប្រយោជន៍ដល់សង្គមប៉ុន្តែឥឡូវនេះស្រាប់តែលោកមានសេចក្តីប្រកាសមួយថាឲ្យបោះឆ្នោតដោយគណៈប្រជាជនកម្ពុជាមាននេះថាម៉េចមាននេះថាឧបសគ្គរបស់ជាតិយើងទុនធានសង្គមយើងគឺស្លាប់ហ្មងស្លាប់ទាំងអ្នកនៅក្រុងក្រុងទៀតបណ្ឌិតបញ្ញវន្តជាក្រឹសស្លាប់ឧត្តមបណ្ឌិតមនសការអ៊ីអេអ្នកជ្រកក្រុមមនុស្សសាសនាជាក្តីសង្គមជាទីពឹងរបស់បរិស័ទដែលសូមសង្ឃៀងសរណង្គិឆាមិទុតិយំពេតតយំពេសូមប្រសងជាទីពឹងទីរំលឹកគម្រប់ទីដងផងគម្រប់បីដងផងប៉ុន្តែស្លាប់តសងធ្វើជាដើមឈើអត់ស្លាប់ធម្មតាជ្រកក្រុមដើមឈើទៅតែមានស្លាប់ព្រជាពលរដ្ឋខ្មែរកំពុងក្តៅក្តៅនឹងអំពើហិង្សាសង្គមអយុត្តិធម៌សង្គមនេះទនភាពហើយត្រូវការជ្រោកក្រុមមនុស្សប្រសង់ប៉ុន្តែឥឡូវប្រសង់ខ្លួនឯងធ្វើទូដើរទូនីតិជាដើមជើងងឹបហើយដើមជើងងឹបអត់ស្លឹកធម្មតាដើមជើងងឹបមិនដែលមានស្លឹកទេអញ្ចឹងបរិស័ទយើងទៅជ្រោកក្រុមមនុស្សអ្នកណាអញ្ចឹងបានអាត្មាខ្លួនឯងថាទោះជាពុទ្ធបរិស័ទទោះជាញាតិញោមខឹងសម្បាស្អប់អាត្មាដោយប្រការណាមួយក៏ដោយក៏អាត្មានៅតែបំពេញទូនីតិដូចជាថ្ងៃនេះអាត្មាធ្វើដំណើរប្រហែលជា3,500 ម៉ាលរឹប100គីឡូម៉ែត្របងចាំបន្ថែមកន្លែងនឹងទីចាស់នៅគណៈសុំសំកាត់សមាជិកស្រីដោយសារតែចង់គណៈចង់ផ្សាយឲ្យបងប្អូនយើងគាត់គូខ្វែងបន្តិចយើងដឹងហើយថាព្រះអង្គបានអធិប្បាយមកអំណាចផងកំពើពុករលួយផងអំពើនិទានភាពផងហ៊ុនសែននៅតែបន្តនៅណាសម្លាប់នៅណាធ្វើទុកបុកម្នេញនៅណាវាយគេបែកក្បាលបាក់ជើងបាក់ដៃអ្នកនោះឯងនឹងបានឡើងបនស័កក្នុងសង្គមបែបនេះក្នុងសង្គមហ៊ុនសែនទឹកនាំដោយរបបរបស់ហ៊ុនសែនបច្ចុប្បន្ននេះគណៈសុំបំស្រេះអំពីកន្លែងចំណុចនឹងមួយភ្លេចបងប្អូនបងប្អូនដែលកំពុងតែតាមដានមើល7-800អ្នកជាងនឹងសុំមើលសុំគូខ្វែងនៅក្នុងទូរស័ព្ទហ្នឹងឲ្យបញ្ជូនក្នុង comment ផងបាទខ្វែងសិលឹកឆ្នោតហ្នឹងគូខ្វែងក្នុងទូរស័ព្ទក៏បានដែរព្រោះអត់មានសិលឹកឆ្នោតឯខ្វែងនៅក្នុងអេក្រង់ហ្នឹងឲ្យបញ្ជូន comment មកបាទក្រុមបច្ចេកទេសយើងនឹងបង្ហោះឲ្យខ្ញុំមើលខ្ញុំមិនណាខ្ញុំមើលហើយខ្ញុំមិនណាខ្ញុំនឹងអានជូនអរិជនេះសូមកំភ្លេចសូមកំភ្លេចសូមដាក់ខ្វែងឲ្យបានច្រើនបញ្ជូននឹងមកបញ្ជូនសារនឹងមកដើម្បីយើងអានអំពីទិន្នន័យនឹង5 នាទីម្ដងឬក៏10នាទីម្ដងសូមធ្វើពីបីដងក្នុងការ live show របស់យើងសូមរបស់អនុប្រធានសូមចេញនឹងប្រសាសន៍ម្ដងបន្ថែមទៅលើ
ចំណុចទាំង3ដែលបងបានលើកមកវាទាក់ទងនឹងអំណាចបន្តពូជដែលធ្វើឲ្យយើងអេនហើយខ្វាយផ្សារវេទនីគ្រប់បែបយ៉ាងទាំងអស់សូមអ្នកបងអញ្ជើញបាទអរគុណចាស់ជាបឋមខ្ញុំប្រកាសណាខ្ញុំសូមក្រាបថ្វាយបង្គំដែលជគុណបងចាស់អរគុណម្ចាស់សូមគ្រប់បងប្អូនជំនុំជាតិទាំងអស់នៅថ្ងៃនេះនៅពេលនេះយើងដឹងហើយនៅប្រទេសកម្ពុជាគឺជាថ្ងៃសៅរ៍ទី22ខែកក្កដាជាថ្ងៃសុរមានន័យថាបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលមានសិទ្ធិបោះឆ្នោតកំពុងតែត្រៀមលក្ខណៈទៅអញ្ជើញទៅបំពេញកាតព្វកិច្ចរបស់បងប្អូនអញ្ជើញទៅបោះឆ្នោតថ្ងៃសុរនេះគឺជាថ្ងៃដែលយើងទាំងអស់គ្នាដូចពេលហ្នឹងឥឡូវហ្នឹងយើងមកបន្តជាជុំក្រោយពិចារណាជាមួយគ្នាថាតើយើងបន្តរស់ក្នុងភាពភ័យខ្លាចក្នុងភាពអត់ឃ្លាននៅក្នុងភាពលំបាកបន្តទៀតបានឬទេយើងជឿជាក់ណាស់ថាបងប្អូនប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតយល់ច្បាស់ណាស់ថាបេតិកជនកំពុងបានធ្វើការអត្ថាធិប្បាយមានសន្តិការអ្វីខ្លះអំពីចំណុចទាំង3នៃអំណាចអំណាចរបស់លោកហ៊ុនសែនទោះបីជាដល់ណាក៏ដោយអ្នកបដិការអំណាចនោះដល់ណាក៏ដោយគឺត្រូវអត់ឆ្អែតទេ40ឆ្នាំក៏ដោយក៏អត់ឆ្អែតដែរ80ឆ្នាំក៏ដោយក៏អត់ឆ្អែតដែរនឹងអញ្ចឹងទៅពេលអញ្ចឹងហើយបានគាត់ត្រៀមលក្ខណៈអើយការបោះឆ្នោតនេះគឺជាមិនមែនជាការបោះឆ្នោតคล้ายๆទៅទៀតជាដូចជាលោករិគាបានលើកមកអញ្ចឹងគឺជាឆាកល្ខោនមួយគឺដែលគាត់បានត្រៀមទុកដើម្បីឲ្យរៀបចំរោគឲ្យតំណែងទៅដល់កូនគាត់តំណែងដែលលោកហ៊ុនសែនចង់ឲ្យទៅកូនគាត់នោះគឺជាតំណែងដែលប្រជាពលរដ្ឋដល់ជូនឬមិនផ្ដល់ជូនចា៎ឲ្យបងប្អូនជាម្ចាស់ឆ្នោតក្នុងការផ្ដល់ជូនឬមិនផ្ដល់ជូនខ្ញុំជឿជាក់ថាបងប្អូនយល់ផ្ដល់ជូនទៅលោកហ៊ុនសែនបន្តទៅទៀតដើម្បីអំណាចគាត់40ឆ្នាំហើយនៅមិនឆ្អែតហើយគាត់យកអំណាចនឹងគាត់បានប្រកាសហើយគឺក្នុងរយៈពេលតែ1ខែទេនៅមាននាយករដ្ឋមន្ត្រីថ្មីនៅប្រទេសកម្ពុជាយើងអបអរណាស់សាទរណាស់ចង់បាននាយករដ្ឋមន្ត្រីថ្មីពីព្រោះហ៊ុនសែន40ឆ្នាំនឹងល្មមហើយក៏ប៉ុន្តែនាយករដ្ឋមន្ត្រីណាក៏ដោយគឺត្រូវតែទទួលនៅអំណាចទីបងប្អូនមិនមែនអំណាចនឹងរបស់នាយករដ្ឋមន្ត្រីទេអំណាចដែលបងប្អូនជូនទៅអ្នកណាក៏ដោយដើម្បីអីដើម្បីគ្រប់គ្រងប្រទេសដើម្បីរកបង្កើននៅធនធានសក្តានុពលជូនទៅដល់ប្រទេសជាតិដើម្បីឲ្យបងប្អូនរស់ក្នុងភាពភ្លឺស្វាងគឺមានការអប់រំមានសេវាសិទ្ធិសុខាភិបាលដូចជាព្រឹកមិញខ្ញុំកញ្ញាខ្ញុំជាមួយលោកកឹមសុខបាននិយាយអស់ហើយនៅក្នុងសេវាទាំងប្រមាណនេះដែលពលរដ្ឋត្រូវតែទទួលបានចឹងអ្នកដែលដឹកនាំដែលលោកហ៊ុនសែនគាត់ចង់បាននោះហើយដែលថ្ងៃស្អែកហ្នឹងគឺជាថ្ងៃដែលបងប្អូនទៅជ្រើសរើសយកអ្នកដឹកនាំដែលបងប្អូនចង់បានអ្នកដឹកនាំនោះគឺយកអំណាចនោះដល់ពីការបោះឆ្នោតរបស់ប្រជាពលរដ្ឋយកអំណាចនោះដើម្បីការពារការពារអ្វីគឺការពារជីវិតបងប្អូនឲ្យមានជាជីវិតមួយដ៏ថ្លៃថ្នូរជាពិសេសស្ត្រីយើងជាពិសេសកុមារយើងឲ្យមានអនាគតដូច្នេះអំណាចដែលលោកហ៊ុនសែនគាត់ចង់បានមែនតែយើងឲ្យគាត់ទេតែអំណាចនឹងបងប្អូនជូនទៅលោកហ៊ុនសែនទេពីព្រោះគាត់បានហើយគាត់យកទៅចែកឲ្យអ្នកណាស្រេចតែចិត្តគាត់រៀបចំសេណារីយ៉ូអស់ហើយតែគាត់នឹងចែកទៅអ្នកណាតែបងប្អូនជាម្ចាស់ឆ្នោតបងប្អូនឆ្លាតបងប្អូនយល់បងប្អូនមានមនសិការបងប្អូនមានភាពក្លាហានតាមរយៈសញ្ញាឆ្នោតរបស់បងប្អូនយើងបានផ្សព្វផ្សាយលោកប្រធានស្ដីទីសំរងស៊ីនិងយើងខ្ញុំទាំងអស់គ្នានៅទាំងក្នុងប្រទេសទាំងនៅក្រៅប្រទេសយើងមានគំនិតដូចគ្នាថាថ្ងៃបោះឆ្នោតយើងចង់ឲ្យមានការបោះឆ្នោតមួយដែលត្រឹមត្រូវសេរីនិងយុត្តិធម៌អ្នកឈ្នះគឺឈ្នះដោយកិត្តិយសអ្នកមិនឈ្នះគឺឈ្នះដោយមិនឈ្នះដោយអស់ចិត្តហើយលើយើងឃើញថាគណៈបកភ្លើងទៀនក៏មានឱកាសទាល់តែសោះនៅក្នុងការទៅឲ្យបងប្អូនទៅជ្រើសរើសធ្វើឲ្យអ្នកដឹកនាំថ្មីដូច្នេះសិលឹកឆ្នោតរបស់បងប្អូននៅថ្ងៃស្អែកនេះជាថ្ងៃនេះជាថ្ងៃសរជាថ្ងៃដែលបងប្អូននៅជួបជាមួយបងប្អូនគ្រួសារឬធ្វើដំណើរទៅភូមិយើងទៅស្រុកយើងទៅខេត្តយើងដើម្បីត្រៀមលក្ខណៈយកសម្លេចឆ្នោតយកទៅដាក់ឲ្យអ្នកដែលបងប្អូនចង់បានតែបងប្អូនជឿហើយនៅសម្លេចឆ្នោតដែលនោះគឺភ្លើងទៀនក៏ដោយគណៈបកសង្គ្រោះជាតិក៏ដោយដែលបងប្អូនបានគោរពយល់
ដឹងស្គាល់នៅភាពក្លាហាននៅការតស៊ូមតិនៅក្នុងការតស៊ូដើម្បីការពារលទ្ធិប្រជាធិបតេយ្យការពារសិទ្ធិមនុស្សការពារឧត្តមគតិការពារផលប្រយោជន៍ខ្មែរគឺលោកប្រធានគឹមសុខាដែលបងប្អូនជ្រាបហើយយើងឥឡូវនេះអត់បានឮសំឡេងលោកប្រធានគឹមសុខាទាល់តែសោះអត់បានឃើញមុខលោកប្រធានគឹមសុខាទាល់តែសោះនេះគឺជាភាពអយុត្តិធម៌ចំពោះយើងទាំងអស់គ្នាចំពោះខ្មែរអ្នកស្នេហាជាតិខ្មែរអ្នកប្រជាធិបតេយ្យហើយយើងដឹងហើយថាលោកប្រធានស្ដីទីសំរងស៊ីវត្តមានរបស់លោកប្រធានស្ដីទីសំរងស៊ីគឺជាវត្តមានទោះបីអត់មាននៅក្នុងប្រទេសក៏ដោយក៏វត្តមានរបស់លោកប្រធានស្ដីទីសំរងស៊ីនៅក្នុងអារម្មណ៍នៅក្នុងគំនិតនៅក្នុងស្មារតីនៃបងប្អូនទាំងអស់គ្នាដូច្នេះនៅថ្ងៃស្អែកនេះបងប្អូនអញ្ជើញទៅបោះឆ្នោតតែបងប្អូនគោះសិលឹកឆ្នោតគោះចេញអោយបង្ហាញឲ្យឃើញថាបងប្អូនមិនស្រោនៅបែកភាពទាំងឡាយគណៈបកដែលនៅលើសិលឹកឆ្នោតហ្នឹងបងប្អូនអត់មានត្រូវការទេទីព្រោះគណៈបកមួយចំនួនធំបងប្អូនអត់ទៅស្គាល់ផងមិនបាច់និយាយទេចាអត់ទៅស្គាល់ផងហ្នឹងចាហើយគណៈបកដែលស្ថានអំណាចយើងឃើញហើយគ្រាន់តែឃោសនារយៈពេល3សប្តាហ៍ហ្នឹងគឺអត់មានអ្នកណាទេមានមកផ្លូវថ្នល់ហ្នឹងមកប្រទេសហ្នឹងមានតែខ្លួនឯងហើយទៅតែខ្លាចទៀតខ្លាចទៅចាប់ចងបងប្អូនយើងអុយខ្លាចរហូតទៅដល់សម្លុតថាអុយតែហ៊ានចូលទៅគូសសិលឹកឆ្នោតចូលហ្នឹងគឺត្រូវតែជាប់ពន្ធនាគារផងត្រូវតែអស់ឈ្មោះបោះឆ្នោតទៅអត់មានឈ្មោះឈោឈ្មោះឲ្យគេបោះឆ្នោតផងគ្រប់ទាំងអស់មានន័យថាលោកហ៊ុនសែននៅតែយកអំណាចរបស់លោកហ្នឹងគឺយកទៅធ្វើអីយកទៅបំផ្លាញជាតិបងប្អូនយកទៅធ្វើអីយកទៅឲ្យកូនរបស់គាត់តើកូនរបស់គាត់បានអំណាចមិនស្របច្បាប់ហ្នឹងមានទាំងស្របច្បាប់ក៏ដោយមិនស្របច្បាប់ក៏ដោយតើកូនរបស់គាត់មានសមត្ថភាពទេគ្រប់គ្រាន់ទេដើម្បីដោះស្រាយបញ្ហាប្រទេសជាតិមួយដ៏ធំដោយប្រជាជនមានសន្តិការហើយអំពើពុករលួយអើលោកហ៊ុនសែនលោកហ៊ុនម៉ាណែតហ៊ានដោះទេអំពើពុករលួយហ្នឹងដោះមិនចេញបើសិនជាអ្នកប្រព្រឹត្តអំពើពុករលួយគឺជាក្រុមគ្រួសាររបស់គាត់ដោះមិនចេញបើសិនជាអ្នកអំពើពុករលួយស៊ីងេដីសម្បត្តិព្រៃឈើបឹងបួរទាំងឡាយហ្នឹងគឺចេញមកពីណាចេញមកពីឪពុកគាត់លោកហ៊ុនសែនអើលោកហ៊ុនម៉ាណែតហ៊ានទេហ៊ានទៅដោះបញ្ហាដីធ្លីស្រែចម្ការបងប្អូនទេគឺអត់ជាដាច់ខាតផ្ទុយទៅវិញគាត់រឹកតែចង់បានទៅទៀតអ្វីដែលឪពុកគាត់ធ្វើមិនទាន់ចប់លោកហ៊ុនម៉ាណែតនឹងបញ្ចប់មានន័យថាយើងនឹងបាត់បង់ដីធ្លីស្រែចម្ការបន្តទៅទៀតយើងនឹងបាត់បង់បឹងបួររបស់យើងតទៅទៀតហើយយើងឃើញថាអំពើប្រិយផ្សៃដែលជំនឿចិត្តនោះមកធ្វើនៅលើទឹកដីខ្មែរតែលោកហ៊ុនម៉ាណែតហ៊ាននេះហ៊ានដោះបញ្ហានឹងទេអត់ហ៊ានទេពីព្រោះឪពុកគាត់បានដឹកដៃគាត់ទៅទីក្រុងប៉េកាំងដើម្បីបង្ហាញទៅឲ្យលោកជីជីនពីងថាទទួលយកកូនខ្ញុំផងកូនខ្ញុំនឹងក្លាយទៅជានាយករដ្ឋមន្ត្រីដូច្នេះក៏ដឹកដៃកូនគាត់ទៅលោកហ៊ុនម៉ាណែតនឹងលោកហ៊ុនសែនក៏ដឹកដៃទៅប្រទេសវៀតណាមដែរអត់មានហ៊ានដឹកដៃទៅប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដទេអញ្ចឹងយើងសូមឲ្យបងប្អូនពីខ្ញុំជឿជាក់យើងខ្ញុំជឿជាក់ថាបងប្អូនពិចារណាអស់ហើយហើយបងប្អូននៅតែចាំនៅថ្ងៃស្អែកអញ្ជើញបន្តទៅគ្នាដើម្បីចូលឈ្មោះហើយទៅបោះឆ្នោតនៅទីនៅការិយាល័យបោះឆ្នោតបោះដោយគោះសិលឹកឆ្នោតចេញចា៎ដើម្បីយុត្តិធម៌ហើយលោកប្រធានស្ដីទីសំរងស៊ីបានសុំអំពាវនាវសុំសិលឹកឆ្នោតពីបងប្អូនហើយលោកប្រធានស្ដីទីសំរងស៊ីមិនមែនសុំសិលឹកឆ្នោតឲ្យបងប្អូនដើម្បីយកអំណាចមកបំផ្លាញជាតិទេអ្នកដឹកនាំណាក៏ចង់បានតែអំណាចក៏ប៉ុន្តែមានអំណាចសម្រាប់ការពារផលប្រយោជន៍ជាតិការពារជីវិតបងប្អូនប្រទេសជាតិទាំងមូលនិងពលរដ្ឋតែមានអំណាចដែលយកមកបំផ្លាញដូច្នេះសិលឹកឆ្នោតរបស់បងប្អូនមានតែមួយគត់មួយនឹងបងប្អូនចង់យើងជឿជាក់ថាបងប្អូននឹងចូលរួមជាមួយគ្នារត់លៀនអ្នកនេះដើម្បីការពារផលប្រយោជន៍ជាតិទាំងមូលដើម្បីបញ្ចប់អំណាចបដិការនៃក្រុមគ្រួសារមួយគឺក្រុមគ្រួសារហ៊ុនត្រកូលហ៊ុនដូច្នេះនៅក្នុងឱកាសនេះគឺជាថ្ងៃសបងប្អូនត្រៀមលក្ខណៈកុំភ្លេចយកបានបោះឆ្នោតសំទោសអត្តសញ្ញាណបានចាហើយនឹង
អឺឯកសារផ្សេងផ្សេងទៀតដើម្បីអញ្ជើញចូលទៅបោះឆ្នោតគូសសិលឹកឆ្នោតគូសចេញគ្មានអ្នកណាដឹងទេជាសិលឹកឆ្នោតដ៏សម្ងាត់មានចេញមកពីបេះដូងបងប្អូនចាបេះដូងបងប្អូនខ្មែរជាបេះដូងបរិសុទ្ធពីព្រោះបងប្អូនខ្មែរជាអ្នកក្លាហានជាអ្នកស្នេហាជាតិហើយជាអ្នករងគ្រោះអរយៈពេល10ឆ្នាំនេះបងប្អូនយល់ហើយតើការរងគ្រោះការឈឺចាប់នៅអំណាចផ្ដាច់ការនៅអង្គើពុករលួយនិងអយុត្តិធម៌នៅក្នុងប្រព័ន្ធតុលាការបងប្អូនជឿបងប្អូនទាំងនៅគ្រប់គណៈបកទាំងអស់ឆ្លងអស់ហើយអញ្ចឹងការបោះឆ្នោតនេះគឺជាមិនមែនជាការបោះឆ្នោតឲ្យច្បាស់មិនមែនជាការបោះឆ្នោតទេជាការថ្កែងដែលបងប្អូនទៅបង្ហាញជូនទៅលោកហ៊ុនសែនថាល្មមឲ្យ40ឆ្នាំនេះហើយយើងសូមឲ្យលោកហ៊ុនសែនមានភាពក្លាហានយើងសូមឲ្យលោកហ៊ុនម៉ាណែតមានភាពក្លាហានឲ្យមានការរឹបរាស់រាប់សិលឹកឆ្នោតលើកសិលឹកឆ្នោតឲ្យពលរដ្ឋឃើញទាំងអស់គ្នាថាតើពលរដ្ឋហ៊ានឬមិនហ៊ានយើងជឿថាយើងមានការជឿជំនឿច្បាស់ណាស់ថាពលរដ្ឋខ្មែរហ៊ានមានភាពក្លាហានអញ្ជើញទៅបោះឆ្នោតហើយគូសសិលឹកឆ្នោតចាស់បានទូរលេខដែលបានទទួលបងនេះជាង200នាក់ហើយដែរចំពោះបងប្អូនដែលផ្ញើតាមអេក្រង់ទូរស័ព្ទមកអរគុណបាទសូមជួយបន្តទៀតចំពោះអ្នកដែលចូលមកស្ដាប់បាននៅក្នុងនឹងដាក់សំឡេងបងប្អូននៅក្នុងនឹងជាការបោះឆ្នោតមួយស្ទងមតិមើលអ្នកដែលចូលរួមបានប្រមាណនេះហើយចង់បញ្ចប់យើងនឹងប្រកាសជាលទ្ធផលជូននេះជាការស្ទង់មតិមួយនៅក្នុងការដែលបងប្អូនមកចូលរួមស្ដាប់ព័ត៌មានហើយមិនពេញចិត្តនៅទង្វើរបស់ចិត្តការដែលព្រះអង្គថាព្រះអង្គមានថារិទ្ធិការពីដើមមកវិញនេះគឺជាអំណាចប្រមូលផ្ដុំប្រមូលតកូលហ៊ុននឹងតម្រង់យើងគ្មានសត្រូវជាមួយគណៈបកប្រជាជនអីទេចាអត់ទេចាបងប្អូនកុំយល់ច្រឡំឲ្យសោះថាយើងទាំងអស់គ្នានេះយើងជាគណៈបកសង្គ្រោះជាតិដីភ្លើងទៀនក្តីដែលជាតិតែក្តីនៅក្នុងគណៈបកប្រជាជនក៏មានអ្នកឆ្លងជាតិមានអ្នកស្នាជាតិមានអ្នកចង់ឃើញការផ្សះផ្សាជាតិដែរក៏ប៉ុន្តែផ្ទុយទៅវិញហ៊ុនសែនតកូនហ៊ុនហ៊ុនឯងទេដែលចង់បន្តតំណែងឲ្យកូនឲ្យចៅថែមទៅទៀតហើយប្រើអំណាចបដិការប្រើឯកសន្តានទីហ៊ានទួបគ្រប់ពេលទាំងអស់ពេលណាទៅសំដែងផ្កាយ1ផ្កាយ2ផ្កាយ10ផ្កាយ4ឥឡូវហ្នឹងបាទដូចគ្នាគឺតឡើងតាមជើងខោមករហូតតែម្ដងហើយបើយើងប្រៀបមកថារដ្ឋបាលវិញ40ឆ្នាំស្មើនឹងប្រធាននៃតំណែងបោះឆ្នោត4ដង10ដងព្រោះមកធ្វើ4ឆ្នាំមកធ្វើ4ឆ្នាំ10ដងហើយយើងក៏10ដងកើតមកឃើញតែហ៊ុនសែនដែរបាទលោកកឹមសុខក៏មានប្រសាសន៍ដូចមិញអញ្ចឹងតាំងពីគាត់កើតមក5ឆ្នាំឃើញតែហ៊ុនសែនកាន់កាប់ឆ្នាំ8អូនលីគីគាត់ទាំងហើយខ្ញុំដូច្នេះបាទបាទបងអត់ដឹងបើសុំជួយបងបើសុំជួយអត់ទោះខ្ញុំបងខ្ញុំកណាចង់បន្ថែមបន្តិចខ្ញុំយើងដឹងហើយថាបងប្អូនខ្មែរខ្ញុំចង់យកឱកាសហ្នឹងសូមអរគុណទៅដល់បងប្អូនខ្មែរនៅក្រៅប្រទេសនៅគ្រប់ទ្វីបទាំងអស់ដែលចូលរួមជាមួយនឹងបងប្អូននៅក្នុងប្រទេសមិនមែនថាយើងខ្ញុំនៅក្រៅប្រទេសអត់មានការជឿចាប់ទេមានការជឿចាប់ហើយមានភាពក្លាហានជាមួយគ្នានៅអញ្ចឹងយើងនឹងបងប្អូនខ្មែរយើងមានថាធ្វើបាតុកម្មហើយថ្ងៃនេះគឺព្រះអង្គនិមន្តទៅធ្វើបាតុកម្មបង្ហាញនៅភាពមិនទទួលយកចិត្តដាច់ខាតនៅការបោះឆ្នោតមិនសេរីមិនត្រឹមត្រូវមិនយុត្តិធម៌មែនទេបតីជគុណនិមន្តទៅ North Carolina មែនទេបងណាសូមនិមន្តមិនបងចង់បងចង់មានធារកាពីរឿងហ្នឹងឯកឡាអត់ទេបងបងអត់និយាយរឿងហ្នឹងទេបងចង់និយាយបន្ថែមទៀតណាចាគឺពីព្រោះពលរាជចង់បានផ្សព្វផ្សាយជូនទៅបងប្អូនដែលកំពុងតែចូលរួមមានជាង1000នាក់ឥឡូវមានជាង1000នាក់ឯងលឿនមិនងាកទៅ700ឥឡូវឡើងជាង1000ឯងបងប្អូនបងប្អូនបង្ហាញនៅទឹកចិត្តបងប្អូនថាបងប្អូនគុសនៅលើពេលបងប្អូនដាក់ comment ហើយបងប្អូនគុសសញ្ញាខ្មែរនឹងទៅហេតុអីយើងនឹងយកអ្វីដែលជាការបញ្ចេញមតិរបស់បងប្អូនយកទៅអង្គការសហប្រជាជាតិយើងកំពុងតែខ្មែរយើងនៅក្រៅប្រទេសបានរួបរวมគ្នាហើយគឺថ្ងៃ15សប្តាហ៍មុននេះយើងបានទៅជួបជុំគ្នានៅទីក្រុង Long Beach ដែលមានសហគមន៍ខ្មែរធំជាងគេនៅសហរដ្ឋអាមេរិកយើងបានឯកភាពគ្នាថាយើងនឹងកាន់ដៃគ្នាស្មារតីជាអ្នកប្រជាធិបតេយ្យជាអ្នកស្នេហាជាតិយើងនឹងបន្តតស៊ូពីខាងក្រៅប្រទេសដើម្បីបណ្ដោះបងប្អូននៅក្នុងប្រទេសយ៉ាងជាមួយគ្នានេះដែរយើងខ្ញុំសូមឲ្យបងប្អូនដែលយើងចូលនៅក្នុង Facebook Live រួចរៀងរាល់ពេលនេះបញ្ចេញមតិមកចា៎ហើយបញ្ចេញមតិថាបងប្អូនទទួលយកបានទេការបោះឆ្នោតរបៀបហ្នឹងយើងមតិដែលបងប្អូនបញ្ចេញមកនេះគឺមិនមែនសម្រាប់តែ Facebook លោកប្រធានថ្ងៃនេះទេគឺយើងនឹងប្រមូលយកទៅដាក់អង្គការសហប្រជាជាតិនៅថ្ងៃទី9ខែ6នេះ
ខអត់ទុកខែ10ខាងមុខនេះគឺពោះគឺជាថ្ងៃដែលគេវាតម្លៃនៅស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាអញ្ចឹងរឿងដែលគេប្លន់យកឆន្ទៈបងប្អូនជាការប៉ះពាល់នឹងសិទ្ធិមនុស្សរបស់បងប្អូនបញ្ចេញមតិយើងយកមតិរបស់បងប្អូនយកទៅដាក់នៅអង្គការសហប្រជាជាតិជូនទៅបងប្អូនចាអរគុណសូមលោកបងប្អូនដឹងពូស្មាបន្តបើសិនជាបណ្ដោយអុយហ៊ុនសែនស៊ីពេលតែមទៀតបើអុយហ៊ុនសែនគាត់បន្តផែនការអុយគូសាគាត់ឧបសគ្គដែលយើងជួបគឺធំអេកេនេះមកលើកទី1គឺបាត់បង់ធនធានសង្គមឧបសគ្គទី2គឺទាញប្រព័ន្ធប្រជាធិបតេយ្យឲ្យដើរទៅរួចចំណុចសូន្យយើងចាប់ដើរទៅក្រោយអត់ដើរទៅមុខទេអញ្ចឹងបើហ៊ុនសែនធ្វើផែនការផ្ទេរអំណាចដែលកូនអត់បានមានស្នាដៃហើយមិនទាន់បានតែងតាំងជាបេក្ខភាពនាយករដ្ឋមន្ត្រីក្នុងការប្រកួតនេះផងហើយក៏ផ្ទេរតាមដំណឹងចិត្តអញ្ចឹងតើសម្ដេចឆ្នោតនៅ2023នេះគេបោះឲ្យហ៊ុនម៉ាណែតឬក៏បោះឲ្យគណៈបព្វជិជនកម្ពុជាគេបានបោះឲ្យម៉ាណែតទេហើយមិនដែលមានទេវត្តប្រធាននយោបាយក្នុងគណៈបព្វមួយមានបេក្ខភាពនាយករដ្ឋមន្ត្រី2នៅក្នុងអាស៊ីអាគ្នេយ៍អាស៊ីប៉ាស៊ីហ្វិកប្រទេសដែលអាត្មារស់នៅយូរជាងគេគឺប្រទេសឥណ្ឌាប្រទេសដែលអាត្មាបានដើរមានស្រីលង្កាមានប្រទេសបង់ក្លាដេសមានប្រទេសនេប៉ាល់ហើយនិងប្រទេសផ្សេងៗទៀតនៅក្នុងតំបន់អាស៊ីប្រទេសចិនប្រទេសម៉ាឡេស៊ីសិង្ហបុរីទាំងអស់នោះអាត្មាបានដើរម៉ាឡេស៊ីដើរជជែកសិក្សាពីបញ្ហាអស់នោះអត់ដែលមានគណៈបកឬប្រពន្ធគណៈបកឬក៏ហៅថាវត្តប្រធាននយោបាយគណៈបកនយោបាយណាមួយដែលគេលើកយកបេក្ខភាពនាយករដ្ឋមន្ត្រី2មកប្រគួតក្នុងពេលតែមួយតែមានវត្តប្រធាននយោបាយប្រជាធិបតេយ្យគេធ្វើការប្រគួតប្រជែងទីក្នុងបកដើម្បីជ្រើសយកបេក្ខភាពនាយករដ្ឋមន្ត្រីឬប្រធានាធិបតីតែមួយប៉ុន្តែហ៊ុនសែនអាចបានធ្វើអានឹងឯងអ្វីដែលហ៊ុនសែនធ្វើគឺផ្ទុយពីប្រព័ន្ធនយោបាយពិភពលោកទុយទាំងស្រុងត្រង់ថាមិនហ៊ានតែងតាំងធ្វើជាបេក្ខភាពនាយករដ្ឋមន្ត្រីឲ្យឈោះប្រគួតឲ្យជាប្រធានបោះឆ្នោតអុយអញ្ចឹងបើបោះឆ្នោតអុយគ្រូសាហ៊ុនសែននៅពេលនេះគឺស្ថិតក្នុងភាពមិនច្បាស់ការមិនច្បាស់ការគឺធ្វើឲ្យយើងបាត់បង់ធនធានសង្គមរឹបធំជាងគេគឺមនុស្សគឺអ្នកដែលមានចំណេះដឹងជាពលរបស់រដ្ឋដែលត្រូវបន្តរើវត្តត្រូវបន្តរើរដ្ឋនិងការពាររដ្ឋហើយលើកពីនោះទៅទៀតប្រព័ន្ធប្រជាធិបតេយ្យដែលអង្គការសហប្រជាជាតិនិងពិភពលោកគេបានបោះទុនវិនិយោគដើម្បីពង្រឹងប្រព័ន្ធប្រជាធិបតេយ្យក្នុងប្រទេសជាតិកម្ពុជាតាំងពី93មកដល់បច្ចុប្បន្នយូរឆ្នាំហើយហ៊ុនសែនកំទេចចោលហើយត្រឡប់ទៅដើរពីចំណុចសូន្យមកវិញនេះបើអុយក៏ធ្វើការបោះឆ្នោតយើងមិនបោះប្រឆាំងនឹងគាត់ណាគឺក៏ដើរទៅនោះក៏ទាញប្រព័ន្ធប្រជាធិបតេយ្យក្រមសូនគឺដើរថយក្រោយដើរត្រឡប់ថយក្រោយមានយុវជនរួមជាតិពុទ្ធបរិស័ទថាតើយើងចង់ដើរត្រឡប់ពីចំណុចសូនពីចំណុចខ្មៅងងឹតឬក៏យើងដើរទៅមុខរកពន្លឺប្រកបណាចំណេះដឹងដែលយើងមានថ្ងៃនេះបើយើងដើរពីចំណុចសូនហើយងងឹតយើងប្រើអត់កើតទេមានចំណេះដឹងតែមិនដឹងទៅប្រើនៅក្នុងសង្គមណាឥឡូវវាអត់ទាំងងងឹត 100% ទេប៉ុនបណ្ឌិតបញ្ញវន្តមួយចំនួនដែលសិក្សារៀនសូត្រចប់នៅក្នុងសង្គមខ្មែរយើងតើយើងបានប្រើចំណេះដឹងនឹងបានផលប្រយោជន៍មកឲ្យជាតិយើងវិញអត់បានទៅដល់សោះដូច្នេះបើហ៊ុនសែនទៅចាប់ដើរពីចំណុចសូន្យមកវិញមានន័យថាអំពើអយុត្តិធម៌និងការកាប់សម្លាប់នឹងកើតមានព្រោះហ៊ុនសែនទៅចាប់ដើរពីសូន្យបើទៅចាប់ដើរពីសូន្យអង់គ្លេសគេថា barbarian វាថយក្រោយឆ្ងាយណាស់បងអាត្មាវាភ្លេចមិនដឹងថា barbarian ព្រៃថៃនេះគាត់ព្រៃផ្សាយខូខូព្រៃផ្សាយខូខូហ្នឹងហើយអាត្មាសុំទោះដែលភ្លេចជួនកាលនិយាយទៅវាទឹកបងអញ្ចឹងវាទៅព្រៃផ្សាយចាប់ពីសូន្យមកគឺការកាប់សម្លាប់នឹងហើយលេងមានច្បាប់លេងមានអីខំគ្នាហើយគ្នាដូចសត្វណាមានកម្លាំងជាងខំអាទូចបានយកអាទូចធ្វើចំណីអាណាមានអិទ្ធិពលជាងស៊ីចំណីមានអីក្នុងជំនុំខ្មែរយើងណាដូចជាហែកប្រទីខ្មែរទៅកន់កន់អីឡូវញោមជាស្ដែងគេកាត់ដី6000ហិកតាអោយកូនអុញ្ញាលីយុផាត់តើដីហ្នឹងជាដីរបស់ព្រះសង្ឃសែនឬជាដីហ៊ុនសែនដែលមានសិទ្ធិចុះអនុក្រឹត្យញោមមើលគេធ្វើសំបីតែថ្ងៃប្រគួតសិលឹកឆ្នោតផងថ្ងៃប្រគួតយកការដឹកនាំដោយសុចរិតផងគេហ៊ានកាត់ដី6000ហិកតា6200ផ្លែហិកតាជាង6000ហិកតាគុណនៅហ្នឹងនៅសួនអូជិនបំពោះទៀតមកនៅសួនអតុមសាកោយើងឃើញថាកាត់នៅគិរីរំគេធ្វើហើយតំងគេកំតិចសមុទ្រគេបោះរបងយកស្ទឹងគេលុបប៉ុន្តែអំណាចពលរដ្ឋធ្វើឲ្យគេកាប់របងនឹងចេញគេរឹតរបងនឹងចេញប៉ុន្តែឥឡូវមិនអាចដោះស្ងៀមទេគិរីសាកោហើយនឹងគិរីរំសត្វគិរីបោភ្នំតំបន់ភ្នំអូគេព្យាយាមធ្វើនៅក្នុងគណៈពេលដែលដើរលួងតាមផ្ទះដើរសំភះហើយតើមកឃើញគណៈបព្វជិជនម្សិលមិញផ្លែផ្លែត្រង់ថាគណៈបព្វជិជនរឹបពឿននេះបានទៅផ្ទះញោមប្រុសស្រីអាត្មាទៅរឹបពឿននេះណាម្សិលមិញក្រុមនេះសុំជ្រោកភ្លៀងហើយក្រៅពីការសុំជ្រោកភ្លៀងគណៈបព្វជិជនបានដឹកសម្ភារៈមួយចំនួនធំយកទៅជូនញោមប្រុសស្រីអាត្មាអាត្មាអរគុណចំណុចនេះប៉ុន្តែតើមកអត់ចង់ឃើញអានឹងទេ
តម៉ាចង់ឃើញគណៈបព្វជិជនស្រឡាញ់ពលរដ្ឋខ្មែរស្មើភាពគ្នាបើស្រឡាញ់ពីពិភពបុព្វបន្ទិញឬអាណិតម្ដាយឪពុករបស់ពិភពបុព្វបន្ទិញសូមធ្វើឲ្យពលរដ្ឋខ្មែរមួយនគររស់ស្មើភាពគ្នាមានសិទ្ធិសម្រេចចិត្តសូមកុំលួងចិត្តញោមប្រុសស្រីប្រមាណនៅក្រៅបោះឆ្នោតគ្មាននេះទេមិនអាចយកបេះដូងមកស្មើបានទេដើម្បីយកបេះដូងពិភពបុព្វបន្ទិញបានណានេះលោកទីមួយសហគមន៍នឹងលោកឌីគីនៅចំពោះមុខមិនដែលទៀមទៀមមកកាក់ប្រហមម៉ាសេនណាមកដាក់នៅក្នុងកប៉ៅនេះបំណងរបស់អាត្មាមានតែមួយគត់គឺបំរើសង្គមអត់ចាំបាច់យកអីមកលួងទេបងមានតែជួយថែមនេះគុណមិនដែលយកទេមានតែជួយថែមពិភពបុព្វបន្ទិញមិនត្រូវការអ្នកណាលួងទេចំពោះជាតិអត់ត្រូវការអ្នកណាលួងទេបើមានពេលធ្វើបើអត់ថាអត់ញាតញោមតែធ្វើកាច់មួយដល់ថាអាត្មារវល់បិទបិទអត់មាននិយាយថែមទៀតទូសាប់ថាវល់បិទប៉ុន្តែអាត្មាគឺចំហររបស់អាត្មាបំរើសង្គមបំរើជាតិអត់ចាំបាក់លួងទេបើមានពេលធ្វើហើយនឹងចិញ្ចឹមចិត្តថាធ្វើការឲ្យសង្គមបើគណៈបព្វជិជនចង់បានបេះដូងអាត្មាអត់ចាំបាក់ធ្វើអីទេឥឡូវញោមឌីគីញោមទីមួយសុខនេះអត់ដែលពិបាកធ្វើអីដើម្បីលួងចិត្តអាត្មាទេអត់បាក់ពិបាកធ្វើអីទេហើយក៏លោកទីមួយសុខក៏មិនដែលមកមកដើរអូនលំទូនមកយកអាត្មាយកបេះដូងអាត្មាដែរឲ្យតែធ្វើត្រូវបើត្រូវអាត្មាទទួលយកដោយរីករាយហើយរួមដំណើរទេឥឡូវចង់បានរឿងត្រូវហ៎គឺគូរឿងដៃ1000ហិកតាជាមនោះយកអានឹងមកវិញបើចង់បានបេះដូងអាត្មាបើចង់បានបេះដូងអាត្មានឹងដើរជាមួយគណៈបព្វជិជនបើធ្វើទម្រង់ដឹកនាំរឿងប្រកបដោយវិជាតិតៃនិយមបើដឹកនាំរឿងតាមបែបវិជាតិតៃបែបកភិបនាយករដ្ឋមន្ត្រីមានហ៊ុនម៉ាណែតទេអាចមនុស្សគ្រប់គ្នាគេអាចធ្វើបានតាមនុស្សគ្រប់គ្នាគេមានឱកាសខ្លាយជានាយករដ្ឋមន្ត្រីបាននៅក្នុងពុទ្ធសាសនាពុទ្ធលោកសម្ដែងថាបើបុគ្គលណាមួយសាងបារមីគុណគ្រិនបុគ្គលគ្រប់រូបអាចខ្លាយជាព្រះបានមិនជាពូជព្រះទេហើយព្រះត្រាស់ដឹងរៀបលៀនអង្គមកហើយហើយមិនជាពូជតពូជអញ្ចឹងទេក្នុងពុទ្ធសាសនាអ្នកណាចង់ខ្លាយជាព្រះទៅរឿងពុយល្អសាងបារមីឲ្យគ្រប់បារមីទាំង10ឲ្យគ្រប់ក្នុងសង្គមវិជាតិតៃអ្នកណាមានស្នាដៃប្រើវិជាប្រវត្តិអាចខ្លាយជានាយករដ្ឋត្រីអាចខ្លាយជាអ្នកដឹកនាំពីបានប៉ុន្តែក្នុងសង្គមខ្មែរមានដើរតាមមេគាសាសនាក៏មិនដើរតាមមេគាពុទ្ធសាសនាក៏មិនដើរតាមមេគាវិជាតិតៃក៏មិនដើរតាមហើយដូច្នេះឃើញថាបានយករបស់របរប្រើប្រាស់គ្រប់មុខហើយក្នុងខេរៈវេលានៃការធ្វើយុទ្ធនាការបោះឆ្នោត15ថ្ងៃនេះញោមប្រុសស្រីអាត្មាបានទទួលភាពកក់ក្ដៅទី1គឺមានគ្រូពេទ្យប្រចាំថ្ងៃទៅមើលញោមប្រុសអាត្មាដែលកំពុងមានជំងឺហើយមកហូបបាត់អស់ក្រោយពីនោះមន្ត្រីគណៈបព្វជិជនចេញចូលព្រឹកល្ងាចសូមគុំធ្វើ15ថ្ងៃបើធ្វើឲ្យបានជាប្រក្រតីជាគូលការជាច្បាប់ហើយគុំធ្វើតែចំពោះញោមប្រុសស្រីអាត្មាធ្វើលើក្បែរទីមូលឬដែលគូធ្វើយកឲ្យដងអាត្មាគឺលំហោបជាទីតៃបើធ្វើលំហោបជាទីតៃបានអាត្មាចូលរួមគេហើយចាប់ផ្ដើមចំណុចដែលល្អជាងគេគឺធនធានរបស់រដ្ឋមានព្រីជាដើមមានបឹងជាដើមអានឹងត្រូវចាប់ដើមធ្វើរឿងនោះឲ្យបានឲ្យត្រឹមត្រូវល្អបានអាត្មាគិតថាអាចនឹងទាញយកបេះដូងអាត្មាបានបើរឿងប៉ុណ្ណឹងធ្វើមកកើតហ่ะមិនចាំលួងអ្នកណាទេគ្រូសាពីកោបុបន្ទិញជាគ្រូសាជាទីតៃមួយដែលញោមប្រុសញោមស្រីគឺឆ្លងក្របបាក់ណាគឺទៅទៅបងប្រុសបងស្រីគឺឆ្លងក្របបាក់ណាគឺទៅប៉ុន្តែអាត្មាឆ្លងក្របបាក់ណាជារឿងរបស់អាត្មាជាការសម្ដែងចិត្តរបស់អាត្មាត្រឡប់មកជាមួយនឹងឧបសគ្គបើអុយហ៊ុនម៉ាណែតយើងចាប់ដើមជាទីតៃពីចំណុច0ចំណុចទី2ចំណុចទី3សេដ្ឋកិច្ចរបស់ជាតិយើងអត់មានឱកាសស្ដារផ្ទុយទៅវិញទុនកម្មគ្រប់ជ្រុងជ្រោយទុនកម្មគ្រប់ទិសទុនកម្មនយោបាយទុនកម្មសេដ្ឋកិច្ចហើយបើសិនជាតិសាសមួយដែលរងទុនកម្មនយោបាយនិងសេដ្ឋកិច្ចមានន័យថាគ្មានទេទីផ្សារបើគ្មានទីផ្សារគ្មានមហោសេដ្ឋកិច្ចអ្នកណានៅក្នុងប្រទេសខ្មែរប្រទេសខ្មែរម្ចាស់ឆ្នោតដែលបោះឆ្នោតដោយហ៊ុនសែនបញ្ចូលថ្ងៃនេះហេតុដូច្នេះសូមញាតញោមគុំស្រមៃថាហ៊ុនម៉ាណែតមានសមត្ថភាពបន្តអំណាចពីឪពុកហើយពង្រីកទីផ្សារអុយស្វាយរបស់ញាតញោមមានតម្លៃចន្ទទីមានតម្លៃទន្លងមានតម្លៃស្រូវមានតម្លៃផ្លែជាងជីញោមគុំស្រមៃបើទុនកិច្ចទុនកម្មសេដ្ឋកិច្ចកើតឡើងហើយមាននេះថាអ្វីដែលញោមធ្វើខ្លាចទៅជាអត់មានតម្លៃក្នុងទីផ្សារទេហើយកាលពីគេបើកលំហអុយនៅអង្គការទៅសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកនៅអង្គការអំបានផងធ្វើមិនកើតផងចុះលោកបើទុនកម្មរួមរឹតមួយទៀតអាចដើរទៅមុខបានរួចអត់បានទេដូច្នេះការសម្រេចចិត្តនៅថ្ងៃ23អាទិត្យស្អែកនេះហ่ะជាការសម្រេចចិត្តមួយដែលប្រថុយប្រឋានធំបំផុតហើយបើញាតញោមសម្រេចចិត្តគូសន្លឹកឆ្នោតអ៊ុំសែនណារឿងទាំង3ដែលស្មារតីបាញ់មិញហ่ะគឺឧបសគ្គធំទុនធានជាតិអស់ហើយរឿងវិជាតិតៃចាប់ពីកន្លែងសូនទុនកម្មជុំទឹកគឺទុនកម្មសេដ្ឋកិច្ចនិងទុនកម្មនយោបាយទុនកម្មនយោបាយធំជាងទុនកម្មសេដ្ឋកិច្ចទេហ៊ុនម៉ាណែតចង់លើងមកអួតសញ្ញាបត្រពីណាក៏ដោយហ៊ុនម៉ាណែតចង់លើងទៅឋានប្រេនទៅគុកពីសញ្ញាបត្រពីឋានប្រេនយកមកបង្ហាញមនុស្សក៏មនុស្សអត់ជឿដែរព្រោះមនុស្សគេចូលលើគូកាមនុស្សគេអត់ចូលលើការស៊ីសំណុកសុខសែនដោយគ្រូសាហ៊ុនសែនគេចូលលើគូកាហើយឯងទៅគុកពីសញ្ញាបត្រពីឋានប្រេនយកមកបញ្ចូលឲ្យពួកយើងជឿអត់អាចទេហ៊ុនម៉ាណែតគ្មានលទ្ធភាពធ្វើយើងជឿតែតាមនិយាយថាគ្មានលទ្ធភាពធ្វើឲ្យយើងជឿបានព្រោះក្រោយពីចប់ការសិក្សារបស់ហ៊ុនម៉ាណែតនៅសហរដ្ឋអាមេរិកត្រឡប់ទៅវិញ
ហ៊ុនម៉ាណែតរួមដៃកម្លាំងជាទីតៃទៅសូនអញ្ចឹងមុនប៉ាសណាដៃមួយក្រោយពីចប់ការសិក្សាពីសាររដ្ឋអាមេរិកហ៊ុនម៉ាណែតអត់ទាន់បានបង្កើតស្នាដៃអីមួយដោយខ្លួនឯងដោយបញ្ចូលទន្ទឹមនឹងអូសូម្បីតែធ្វើការងារការទូតក៏ចាំបាក់អូដឺដៃទៅក្នុងសម័យ Covid 19នយោបាយប្រភេទនេះយើងមិនដាក់យកមកធ្វើទីពឹងបានទេចប់បើថ្ងៃមួយអូដៃខ្ចប់តើហ៊ុនម៉ាណែតដល់រួចឯងដល់រួចទេព្រោះហ៊ុនម៉ាណែតត្រូវការអុកស៊ីសែនគឺបានដូចជាជំងឺហើយបើហ៊ុនម៉ាណែតដឹកនៅនយោបាយនៅពីនេះព្រៃបានដូចជានយោបាយឈឺហ៊ុនម៉ាណែតត្រូវលើកមកព្យាបាលជំងឺនយោបាយជាចាំអត់អាចមានឱកាសបណ្ដើជាតិទៅមុខនោះទេលើកពីនោះទៅទៀតយើងមើលឃើញថាហ៊ុនម៉ាណែតមានសមត្ថភាពដឹកនាំប្រទេសដឹកនាំនយោបាយទៅបានមុំនេះហ៊ុនម៉ាណែតជាបេក្ខភាពទី1តំណាងរាជប្រចាំទីក្រុងភ្នំពេញតើទឹកលិចទីក្រុងភ្នំពេញប្រហែលសប្ដាហ៍ក្នុងពីលរស់ឆ្នាំឆ្នោតហ៊ុនម៉ាណែតហ៊ាននិយាយមួយម៉ាត់ទេហ៊ុនម៉ាណែតហ៊ានជជែករឿងបញ្ហាដោះស្រាយបញ្ហាទឹកលិចទេធ្វើនេះនយោបាយមួយកាលណាគេឃើញបញ្ហានៅចំពោះមុខគេលើកអាហ្នឹងមកនិយាយព្រោះប្រជារដ្ឋត្រូវការដំណោះស្រាយអាហ្នឹងតើបញ្ហាទឹកលិចទីក្រុងភ្នំពេញមកពីអីសិក្សានឹងឲ្យឃើញមកដោះស្រាយយ៉ាងម៉េចបើខ្ញុំធ្វើជាតំណាងរាស្ត្រលេខ1ក្នុងក្រុងភ្នំពេញការជួយអន្តរាគមន៍ទី1គឺជួយប្រជារដ្ឋដែលលិចទឹកគូខ្វែង700អ្នកជាងរីគុណឥឡូវនេះក្នុងអេក្រង់បន្តទៀតចាស់គុណ700អ្នកជាងសំភឿនបន្តណារឿងគូខ្វែងជាចំណុចដែលយើងត្រូវធ្វើមិនស្មើនឹងពញ្ញុលបញ្ចប់ខ្ញុំគិតត្រង់ថាមិនអាចជឿហ៊ុនម៉ាណែតបានដោយសារបេក្ខភាពនាយករបស់បេក្ខភាពតំណាងរាស្ត្រលេខ1ប៉ុន្តែពេលទឹកលិចអត់និយាយមួយម៉ាត់ធ្វើនាយករដ្ឋមន្ត្រីទៅអីធ្វើតំណាងរាស្ត្រទៅអីក្រែងថាតំណាងរាស្ត្រអ្នកដឹងបញ្ហារបស់រាស្ត្រអ្នកដោះស្រាយបញ្ហាឲ្យរាស្ត្រប៉ុន្តែឥឡូវទឹកលិចបើសិនជាហ៊ុនម៉ាណែតចង់បង្ហាញថាគាត់ជាមនុស្សម្នាក់មានទំនួលខុសត្រូវសំទូបងប្អូនទីក្រុងភ្នំពេញដែលពេលនេះខ្ញុំរវល់នឹងធ្វើកិច្ចការនយោបាយខ្ញុំនឹងដោះស្រាយជូនបងប្អូនចំពោះបញ្ហាទឹកលិចផ្ទុយទៅវិញហ៊ុនម៉ាណែតបានប្រាប់នឹងដល់ឲ្យគូពីឯកសារទឹកលិចនៅប្រេស៊ីលទឹកលិចនៅអ៊ីតាលីទឹកលិចនៅអាមេរិកតាំងពីក្រោយសង្គ្រាមលោកលើកទី2មកហើយតើគូពីអាវីដេអូអស់នេះខ្ញុំមកដាក់ហើយមនុស្សឥឡូវមនុស្សឥឡូវគេមើលនឹងមុខគេមិនមែនមើល5ពាន់ឆ្នាំទៅក្រោយគំព្យាយាមទាញរឿងទៅក្រោយដោយទាញប្រជាធិបតេយ្យទៅដាក់ប្រំសូនចឹងយើងអត់ជឿទេចំណុចនេះដែលអាត្មាថាហ៊ុនម៉ាណែតគ្មានលទ្ធភាពដឹកនាំជាតិគឺក្រោយការសិក្សានិងកំពុងដឹកនាំអត់មានសន្តិដៃត្រៀមដឹកនាំខ្លាយជាតំណាងរាស្ត្រនិងខ្លាយជានាយករដ្ឋមន្ត្រីបញ្ហានៅចំពោះពួកអាហ៊ាននិយាយបើសិនហ៊ុនម៉ាណែតគ្មានលទ្ធភាពដោះស្រាយបញ្ហាទឹកលិចទីក្រុងភ្នំពេញហើយរកដំណោះស្រាយឃើញក៏ហ៊ុនម៉ាណែតហ៊ានលើកបញ្ហាក្នុងយុទ្ធនាការសុំទូរាប្រទេសតើឃើញទម្លាប់របស់គូសាហ៊ុនសែនជាសុំទូរាឯងអញ្ចឹងបើអត់សុំទូរាគុំផ្ដាល់វាសនាកាលណាផ្ដាល់វាសនាទឹកភ្នែកឯងយំទឹកលិចទីក្រុងភ្នំពេញមកជុំឯងយំទឹកភ្នែកជោគផ្នែកគ្រប់ពេលនោះអានេះខ្លាំងហ៎ហើយបើបោះឆ្នោតឲ្យគូសាហ៊ុនសែនយំទីដែរញោមយំអ្នកណាយំបរិកិច្ចឡាដីក៏ហំសុខចាប់ណាស្រុកស្គងជីខលឺជីខក្រមជីក្រែងឆ្លងឡានហ្វេងរយហ្វេងត្បែងមានជ័យព្រះវិហារឃើញយើងរួមយំប៉ុណ្ណឹងអត់ទាំងគ្រប់ឯងចង់យំតទៀតណាអត់មានកំហុសទេបើយើងមិនដឹងយំចောက်បើយើងមិនដឹងឥឡូវយើងដឹងហើយញោមអញ្ចឹងបន្តដំណើរដើម្បីទប់កុំអុយបញ្ហាធនធានមនុស្សធនធានសង្គមយើងអស់កុំអុយប្រជាធិបតេយ្យដើរទៅក្រោយសួនក្រមសួនកុំអោយទនកម្មជុំទឹកតើយើងគូធ្វើយ៉ាងម៉េចញាតិញោមសូមចម្លងមើលទៅទិដ្ឋភាពនៃការបោះឆ្នោតឆ្នាំ2023កក្កដានេះណាហ៊ុនសែនបានខំប្រឹងរត់លើផ្លូវមួយម្នាក់ឯងហ៊ុនសែនរត់រឿមផងជើងផងទីស្គូផងគោព្រោះផងប៉ុន្តែមិនសមវាអត់សមទៅតែសោះហើយបើនិយាយពីទម្រង់នៃការហេបអណត្តិនេះយកតាំងពីគ្រឿងចាក់ដែលមានខ្នាតយាកយកទៅដាក់ផ្លាកទីដាក់បាយកាប៉ុន្តែគ្មានអ្នកណាមើលគ្មានអ្នកណាគេចាប់អារម្មណ៍អញ្ចឹងទោះជាផ្លាកទីដាបានការនឹងប្រអិនអ្នកដើកម្មក៏មនុស្សលេងចាប់អរំពីដើមប្រអិនមានរឹតទីដាមានរឹតទោះជាមិនឃើញរូបទីដាពុតក៏ដោយក្រំតែឃើញរូបទីដាតាមកញ្ជើងក៏គេគ្រប់ដែរប៉ុន្តែទីដារបស់គណៈបព្វជិជនកម្ពុជាខ្ល้ายទៅជាភាពសាមញ្ញមួយបាត់ទៅហើយគេលេងត្រូវការគេលេងអុយតម្លៃដូច្នេះគណៈបព្វជិជនបានដើរលើផ្លូវនេះគឺជាផ្លូវមួយដែលធ្វើឲ្យអន្តរាយដល់ជាតិនិងទឹកដីរបស់យើងហើយដើម្បីទប់ស្កាត់បញ្ហានេះបានមាន3ជំរឿនដោយយើងថ្លឹងថ្លែងជាស្ដែងជំរឿនទី1ហ៊ុនសែនខំប្រឹងគំតិចគណៈបកដែលមានការគ្រប់គ្រងពីបរិទ្ធតាំងពី2017គឺគំតិចគណៈបកសង្គមជាតិហើយព្យាយាមគំតិចគណៈបកភ្លើងទៀនដែលគេមានប្រលឹងជាតិនិយមព្យាយាមគំតិចគេមួយទៀតមកដល់គេឈោប្រគួតប្រជែងនឹកស្មានថាការប្រគួតប្រជែងមកដល់ពីនេះអត់ពីសង្គមជាតិនឹងភ្លើងទៀនខ្លួនវាសមនឹងដើរផ្លូវមួយម្នាក់ឯងមនុស្សដែលដើរផ្លូវមួយម្នាក់ឯងហើយរេពេញផ្លូវទីមួយមនុស្សស្វឹងទីពីរមនុស្សឈួតវិកលចរិតអញ្ចឹងគណៈបកប្រជាជនដូចគណៈបកវិកលចរិតទៀតបាក់ស្មារតីអស់បាត់ស្មារតីជាអ្នកនយោបាយបាត់ស្មារតីជាអ្នកវិជាទីតៃបាត់ស្មារតីជាអ្នកដឹកនាំជាតិដឹកនាំជាតិអីក៏ដល់បង្ហាញគីម្នាក់ឯងយកល្អបើជាជំនះបានកំណត់ទុកដោយខ្លួនឯងហើយកុំចំណាយលុយធ្វើអីទុកលុយនឹងក៏ដោះស្រាយបញ្ហាទឹកលិចទីក្រុងភ្នំពេញទៅបើសិនជាអាត្មាជាបេក្ខភាពនយោបាយរដ្ឋត្រីដោយហ៊ុនម៉ាណែតណាអាត្មាអត់យកលុយទៅជួលឡារបស់ធំធំក៏ដើរកុហកគេតាមផ្លូវចឹងទៅព្រោះគេមើលឃើញគ្រប់គ្នាយកលុយទាំងអាចចំណាយទាំងអស់នឹងយ៉ាងតិចក៏20លានដុល្លារដែរក្នុងការធ្វើយុទ្ធនាការនេះយកលុយ20លានដុល្លារមកស្ដារលុយកន្លែងកណ្ដាលទីក្រុងភ្នំពេញ
រៀបប្រព័ន្ធលូរៀបប្រព័ន្ធទឹកកណ្ដាលទីក្រុងភ្នំពេញធានាកុំឲ្យទីក្រុងភ្នំពេញលិចទឹកអានឹងបានទៅលើឆ្លត់ស្រួលជាងអានឹងទិញយកបេះដូងគេបានស្រួលជាងអាចដើរលើផ្លូវមួយម្នាក់ឯងរំផងជ្រីងផងវាក៏ជ្រើសទេអត់គូធ្វើទេនេះបើហ៊ុនម៉ាណែតមានសមត្ថភាពអស់ហ៊ុនម៉ាណែតគូធ្វើអានឹងមុនគេចំណឹងពួកអញ្ចឹងអាត្មាមើលឃើញថាហ៊ុនម៉ាណែតដើរលើផ្លូវខុសដើម្បីទប់ស្កាត់រឿងនេះចាប់ដើមពី3ចំណុចចំណុចទី1ខ្វែងឆ្លត់ឆ្លត់ចូលហើយយើងខ្វែងឆ្លត់ឆ្លត់មិនខុសច្បាប់ដោយផ្អែកលើការអនុវត្តរបស់អង្គការសហជីវជាតិការបោះឆ្នោតរបស់អង្គការសហជីវជាតិគេប្រើគោលការណ៍3មួយបើច្បាប់នឹងល្អមានប្រយោជន៍គេបោះគ្រប់ត្រួតយកឧទាហរណ៍ជាក់ស្ដែងពេលរុស្ស៊ីចូលលុកលុយប្រទេសយូក្រែនមានអ្នកគ្រប់ត្រួតមានអ្នកប្រឆាំងនិងមានអ្នកធ្វើអនុប្រវេអញ្ចឹងការបោះឆ្នោតដែលស្របច្បាប់តាមគោលការណ៍យុតិធម៌បើមានប្រយោជន៍បោះគ្រប់ត្រួតបើអត់មានប្រយោជន៍បោះប្រឆាំងបើមិនចង់ប្រឆាំងមិនចង់គ្រប់ត្រួតតែអត់ប្រយោជន៍ទៅដល់គឺខ្វែងចោលគេហៅអនុប្រវេគណៈបព្វជិជនអត់យល់របៀបបោះឆ្នោតឬក៏ធ្វើជាមិនយល់បោះបុរិទ្ធខ្មែរអញ្ចឹងញាតញោមតគូខ្វែងសន្លឹកឆ្នោតចោលស្មើនឹងអនុប្រវេអត់មានខុសច្បាប់ទេសនងសហរដ្ឋអាមេរិកអាត្មាឧទាហរណ៍ជាស្រេងមុនថ្ងៃទី1ខែមិថុនាឆ្នាំ2023គឺជាថ្ងៃអូសានវ៉ាត់នៃការចង់បានសម្លេចឆ្លត់គឹមត្រួតដើម្បីបង្កើនប្រាក់ចំណំណូវហើយនៅរដ្ឋាភិបាលសហរដ្ឋអាមេរិកគេអត់ព្រមត្រូវការធ្វើការចរចារយៈពេលជាង2សប្តាហ៍ហើយមានសម្លេចឆ្លត់ខ្វែងចោលចេញរឹបបន្អស់នៅក្នុងវិមានកាពីតូលវិមានរដ្ឋាភិបាលសហរដ្ឋអាមេរិកមិនក៏គេមិនចោទថាខុសច្បាប់ផងមានតែច្បាប់គ្រូសាហ៊ុនសែនអោប្រាប់កូនឲ្យថាទេតែបើតាមគោលការណ៍យុតិធម៌បោះឆ្នោតគេប្រើសិទ្ធិ3បើពេញចិត្តគេគ្រប់គ្រងបានប្រយោជន៍បើពេញចិត្តគេបោះបដិសេធបើគេមិនចង់បង្ហាញថាបដិសេធឬមិនបដិសេធគេធ្វើឲ្យអនុប្រវេអត់បានផលប្រយោជន៍ទាំងតោះក្រោយអញ្ចឹងញាតិញោមចូលរួមខ្វែងសន្លឹកឆ្នោតដល់2023កក្ដាស្មើនឹងអនុប្រវេស្របច្បាប់អត់មានកុសច្បាប់ទេចំណុចទី2ដែលយើងមើលឃើញថាត្រូវធ្វើដោយសារអីលោកនេះហ៊ុនសែនបានងាកមកប្រកួតជាមួយនឹងលោកសំរងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិជាការប្រកួតប្រជែងការបោះឆ្នោតមួយដែលបោះជាមួយសំរងស៊ីត្រឹមស្រមោលហើយត្រឹមស្រមោលសំរងស៊ីហ៊ុនសែនហ៊ានដាក់បេក្ខភាពនាយករដ្ឋមន្ត្រី2ប្រកួតជាមួយបុគ្គលម្នាក់ហើយឥឡូវនេះទោះជាមានអ្នកគូខ្វែងតាមការផ្សាយនេះត្រឹម700នាក់ដោយក៏ឈ្នះហ៊ុនសែនរួចបាត់ទៅហើយព្រោះទី1សំរងស៊ីអត់បានទៅចូលឈ្មោះប៉ាក់កើតអត់រស់ទេប៉ាក់កើតពួកនេះសម្លាប់ប៉ុន្តែសមរដីនៅរស់គណៈបកនេះសមរដីនៅរស់រវើហ៊ុនសែនថាស្លាប់ហើយទី2សំរងស៊ីនៅក្រៅប្រទេសទី3គណៈបកប្រជាជនដកឈ្មោះហ៊ុនដកឈ្មោះលោកសំរងស៊ីពីអ្នកដែលត្រូវបានគេបោះឆ្នោតអោយអស់សិទ្ធិចូលឈ្មោះឲ្យគេបោះឆ្នោតអោយប៉ុន្តែស្រាប់តែហ៊ុនសែននិយាយតាមទូរទស្សន៍ចិនថាគាត់រងចាំមើលតើសម្លេចឆ្នោតខ្វែងបានប៉ុន្មានហើយលោកប្រកាសហើយមានន័យថាហ៊ុនសែនកំពុងតែបោះឆ្នោតជាមួយលោកសំរងស៊ីហើយបោះជាមួយនឹងស្រមោលសំរងស៊ីព្រោះខ្លាចសំរងស៊ីរូបពុតខ្លាចស្រមោលខ្លាចឧបភាពញាតិញោមជនរួមជាតិបើសិនជាមានភាពក្លាហាននៅក្រៅប្រទេសហ่ะគ្រាន់តែដូរប្រូហ្វាល់ថ្ងៃបោះឆ្នោតបើធ្វើបានអ្នកគ្នាមកបោះឆ្នោតបើមកកំពឹលព្រឹកនៅក្នុងស្រុកខ្មែរដូររូបខ្លែងដាក់ទាំងអស់គ្នាមកមកមកនឹងហើយរៀបសម្លេចឆ្នោតរួចដល់ហ្វែងចេញបានមាននេះយើងគ្នាអញ្ចឹងបើយើងធ្វើបានប៉ុណ្្នឹងនេះគឺជាយុទ្ធសាស្ត្រលើកទឹកចិត្តនៅក្នុងស្រុកបើចាប់ដើមបានពីមន្ត្រីគណៈបកប្រជាធិបតេយ្យមន្ត្រីគណៈបកប្រជាធិបតេយ្យទាំងអស់ព្រឹកមកកំពឹលឡើងដូរ profile ទាំងអស់គ្នាដាក់រូបខ្លែងចេញមកឃើញរូបខ្លែងទាំងអស់ពេញ Facebook អានឹងរំដំដួងចិត្តណាញាតិញោមរំដំស្មារតីគឺថាពញាក់ស្មារតីថាឈ្នះហើយព្រោះហ៊ុនសែនក៏និយាយខ្លួនគាត់គាត់ថាឥឡូវនេះគាត់រងចាំមើលតើខ្វែងបានប៉ុន្មានបើយើងចង់ឈ្នះហ៊ុនសែនបិទផ្លូវកុំអោយប្រើមនុស្សអសមត្ថភាពដោយហ៊ុនម៉ាណែតដូរ profile ព្រឹកមកកំពឹលថ្ងៃអាទិត្យចាប់ដើមអនុវត្តបានបងប្អូនគ្នាបើក្នុងស្រុកអរិយធ្វើត្រូវស្រុកធ្វើអានឹងមានប្រយោជន៍មែនទេមកព្រោះធ្វើអោយប្រលឹងរស់នៅលើមានន័យថាភ្លេងកំពុងតែបងអរលេងខ្វះទឹកទទួលទានណាធ្វើអោយអ្នកនៅក្នុងស្រុកមានកម្លាំងចិត្តត្រជាក់ចិត្តព្រោះទឹកគឺតំណាងឲ្យសេចក្តីត្រជាក់និងភាពស្មោះត្រង់អញ្ចឹងបង្ហាញទឹកចិត្តទៅដូរ profile ព្រឹកមកកំពឹលទៅបងប្អូននេះចំណុចដែលយើងត្រូវធ្វើព្រោះហ៊ុនសែនបានប្រកាសខ្លួនឯងថាប្រកួតជាមួយសំរងស៊ីឥឡូវដូចតាមថាបើសិនជាសំរងស៊ីហ៊ុនសែនទទួលបាន80សំឡេងសំរងស៊ីទទួលបាន20សំឡេងក៏នៅតែសំរងស៊ីឈ្នះព្រោះសំរងស៊ីម្នាក់ឯងហ៊ុនសែនពីនេះអោកូនបេក្ខភាពនាយករដ្ឋមន្ត្រីមិនដែលមានទេក្នុងប្រវត្តិសាស្ត្រនយោបាយពិភពលោកមិនដែលមានបាក់មួយបេក្ខភាពនាយករដ្ឋមន្ត្រីទីក្នុងពេលតែមួយអត់មានទេអានឹងហើយមួយទេហ៊ុនសែនបានប្រកាសចំហជាក់ស្ដែងហើយថាហ៊ុនសែននឹងទេអំណាចអោយហ៊ុនម៉ាណែតក្រោយការបោះឆ្នោតមិនលើកពី1ខែឬ2ខែដូច្នេះអានឹងគឺហ៊ុនសែនបានផ្លំផ្លំទី1ផ្លំតំណាងរាស្ត្រ55នាក់ក្រុមប្រសាឃុំសង្កាត់5027នាក់ហើយលោកផ្លំមួយទៀតគឺផ្លំសម្ដែងពលរដ្ឋដែលអត់បានបោះអោយម៉ាណែតគេបោះអោយគណៈបកប្រជាជនតាមិនបានហ៊ុនសែនយកទៅអោយកូនខ្លួនឯងអញ្ចឹងលួចកាលពី2014អត់គ្រប់ហើយចង់បន្តលួច2023ចោលហើយឥឡូវនេះណាថាមិនចោលនេះបើមិនចោលមើលឃើញពិតដែរថាទៅថាចូលក៏បានមិនថាក៏បានប្រញាប់ញោមប៉ុន្តែចំណុចនេះញោមត្រូវបង្ហាញភាពជឿជាក់ថាពួកយើងអាចធ្វើបានពួកយើងកំពុងតែដើរលើផ្លូវត្រូវពួកអ្នកប្រជាធិបតេយ្យកំពុងតែដើរលើផ្លូវត្រូវបើសិនយើងកុំដើរលើផ្លូវត្រូវហ៊ុនសែនមិនមែនទៅដល់ខ្យល់អញ្ចឹងទេហ៊ុនសែនមិនមែនឆ្លើយទៅតឹងតឹងអញ្ចឹងទេក
្រែងថាហ៊ុនម៉ាណែតពេលកភិបអនាគតឯងមិនដឹងម្ដងពីណាហ៊ុនសែនបាត់ចូលខ្លួនឯងមិនបានមកត្រដោះចូលពាក្យកណ្ដាលទីចឹងមានន័យថាយើងកំពុងដើរលើផ្លូវត្រូវយើងទទួលបានជ័យជំនះដើម្បីធានាថាហ៊ុនសែនបរាជ័យមួយគូសាសំរងស៊ីឈ្នះនៅពេលនេះសញ្ញាឆ្នោតខ្វែងគឺមានន័យថាសំរងស៊ីឈ្នះហើយសំរងស៊ីឈ្នះនៅពេលនេះគឺទុកកុំឲ្យវិជាទីតៃធ្លាក់ក្រុមសូនដូចស្មានលើកកុំឲ្យវិជាទីតៃដល់តៃក្រោយគឺយើងដើរទៅមុខមួយទៀតគឺកុំឲ្យទុនកម្មគូទឹកមកពីជំនាញពិភពលោកនឹងពូអរគុណបងបងមានគំនិតហោដូចទឹកហើយជាគំនិតល្អល្អទៀតអ្វីដែលយើងស្ដាប់បានដែលគំនិតចំណុចមួយសំខាន់ហ្នឹងសូមបងប្អូនជួយរំជើបកុំភ្លេចជាអនុសាសន៍ល្អថ្ងៃទឹកម៉ោង7ព្រឹកនៅស្រុកខ្មែរហ្នឹងដូរ profile ដាក់គូខ្វែងទាំងអស់គ្នាទាំងខ្ញុំបណ្ដាទាំងឯងហ្នឹង Facebook ទាំងប្រមាណដាក់ទាំងអស់ទៅនេះសរបញ្ជាក់ឲ្យឃើញថាយើងនៅជាមួយអ្នកវិជាធិបតីយើងមិនគ្រប់គ្រងការរៀបចំផ្ទៃតំណែងពីគោពីអូទៅដល់កូនហ្នឹងមិនមែនជាការបោះឆ្នោតទេហើយដូច្នេះសូមបងប្អូនជួយរំជើបធ្វើដោយអនុសាសន៍របស់ព្រះអង្គគឺជាគំនិតមួយដែលមិនជួយលើកទឹកចិត្តនៅខាងក្នុងឬក្នុងធ្វើមិនបានប្រហែលទៅចុះប៉ុន្តែនៅខាងក្រៅរួមគ្នាធ្វើដើម្បីបង្ហាញអំពីឆន្ទៈរបស់យើងស្នេហ៍បងសូមអញ្ជើញបងប្អូនមកស្ដាប់យូរដែរខ្ញុំសូមអធិស្ឋានថ្មប្រហែលជាសូមចេញមុននេះមានការងារចាំគណៈឃើញគណៈប្រមល់របស់វិញណាអរគុណគណៈដែលពេលវេលាជួបគ្នាដល់ដតក្រូឡៃណាថ្ងៃសៅរ៍បងប្អូនថ្មពីកណ្ដាលផ្លូវ15នាទីហើយញាតញាតញោមមកពីកន្លែងផ្សេងទៀតពីក្រុមតមាតោបែតោបានពីនេះទៅជួបគ្នានៅណតគ្រូឡៃណាបងដើម្បីចូលរួមបដកម្មនៅថ្ងៃស្អែកណាគណៈប្រជាងនឹងការបោះឆ្នោតលេខ3ទៅក្នុងដំណើរអរគុណបងនិមົນហើយនិមົນចឹងហើយយើងក៏នៅមិនវិញឆ្ងាយដែរកុំឲ្យគ្រឿដូចព្រឹកមិញនិយាយដល់2ម៉ោងបងមកគេហើយបងមកគេប្រហែលនាទីហើយមួយម៉ោងប្រហែល4នាទីចាប៉ុន្តែអ្វីដែលជាការសំខាន់ប្រសាថ្ងៃនេះជាថ្ងៃសោហើយយើងខ្ញុំពីនៅក្រៅប្រទេសយើងខ្ញុំមានពេលវេលាមានឱកាសហើយសំខាន់គឺយើងមានការទទួលខុសត្រូវយើងមានការទទួលខុសត្រូវនៅក្នុងការបញ្ចេញមតិនៅក្នុងការទៀនទាជូនបងប្អូននៅក្នុងប្រទេសតែបងប្អូនមិនហ៊ានបញ្ចេញសំឡេងតែបងប្អូនហ៊ានបញ្ចេញសារចាសំឡេងអត់លឺទេតែសារឃើញហើយអ្វីដែលយើងចង់បានដែលប្រទេសជាតិយើងចង់បានបំផុតហើយតែបងប្អូននៅក្នុងកណ្ដាប់ដៃរបស់បងប្អូនគឺ selection out ខ្វែងចៅខ្វែងចៅតែម្ដងចានៅពេលនោះតើយើងដូចខ្ញុំបាននិយាយជូនបងប្អូនហើយយើងយក selection out ខ្វែងចៅរបស់បងប្អូនសំទោសអ្វីដែលបងប្អូនខ្វែងនៅឥឡូវហ្នឹងចាគឺយើងយកមករាប់ក៏ជា selection ដូចជា selection out ដែរលោកហ៊ុនសែនបើសិនជាគាត់មានភាពក្លាហានគាត់មានជំនឿថាគាត់ក្តីកូនគាត់ក្តីជាអ្នកស្អាតស្អំជាអ្នកប្រជាធិបតេយ្យជាអ្នកស្រឡាញ់ជាតិពិតប្រាកដណាគាត់មិនមែនហាមឃាត់បងប្អូនតាមការរៀបធ្វើវិសោធនកម្មច្បាប់ស្ដីអំពីការបោះឆ្នោតទេអត់តែយើងលោកប្រធានស្ដីទីសំរងស៊ីប្រកាសថាអីគឺគេយកបាត់យកមកធ្វើជាឧបករណ៍ដើម្បីចាប់ចងដើម្បីបំបាត់នៅសេរីភាពដើម្បីបំបាត់នៅសិទ្ធិពលរដ្ឋដូច្នេះយើងយល់ឃើញថាមានតែការតស៊ូនឹងជាមួយគ្នាឯកភាពជាមួយគ្នានៅក្នុងបន្ទប់បោះឆ្នោតនៅថ្ងៃអាទិត្យ23កក្កដានឹងឯងបងប្អូនបងប្អូនជាខ្មែរស្នេហាជាតិបងប្អូនជាខ្មែរដែលមានឧត្តមគតិបងប្អូនជាខ្មែរដែលមានជាខ្មែរក្លាហានយើងទាំងអស់គ្នាជារួមដៃគ្នាខ្មែរក្នុងប្រទេសខ្មែរក្រៅប្រទេសដូចជាលោកប្រធានស្ដីទីសំរងស៊ីបានធ្វើសេចក្តីអំពាវនាវនឹងការប្រកាសហើយគឺខ្មែរតែមួយតែបើសិនជាលោកហ៊ុនសែននៅតែមានអ្នកហើយលោកហ៊ុនសែននៅតែចង់ឲ្យបន្តពូជរបស់គាត់ឲ្យធ្វើជាអ្នកដឹកនាំខុសច្បាប់តាមពូជរបស់គាត់នោះយើងទាំងអស់គ្នាមានឱកាសនៅថ្ងៃអាទិត្យ23ខែកក្កដានឹងហើយយើងសូមអញ្ជើញលោកចុងក្រោយខ្ញុំជឿជាក់ថាបងប្អូនស្ដាប់បានហើយពីព្រោះយើងមើលទៅតាមតាយើងធ្វើការនៅវេទិកានៅទំព័រ Facebook របស់លោកប្រធានស្អីទីសំរងស៊ីអស់រយៈពេល2សប្តាហ៍ដែលយើងនិយាយអំពីការគូសសិលឆ្នោតចោលនេះយើងឃើញថាមានមនុស្សរាប់លានអ្នករាប់លានអ្នកមើលដូច្នេះយើងមានជំនឿបងប្អូនរាប់លានអ្នកនឹងឯងដែលនឹងទៅការិយាល័យបោះឆ្នោតនៅថ្ងៃ23គឺថ្ងៃអាទិត្យខាងមុខគឺថ្ងៃស្អែកចំពោះបងប្អូននៅថ្ងៃស្អែកនឹងមានមនុស្សរាប់លានអ្នកនឹងទៅគូសសិលឆ្នោតចោលមិនមែនមានតែបងប្អូនម្នាក់ឬពីរនាក់ទេអញ្ចឹងតាមស្មារតីតាមប្រលឹងនៃអ្នកស្នេហាជាតិនឹងឯងដែលយើងអាចដោះប្រទេសកម្ពុជាយើងចេញពីរបបប្រជាការចេញពីគ្រួសារហ៊ុនហើយចេញពីអំណាចនៃគ្រួសារហ៊ុនអញ្ចឹងដើម្បីឲ្យមានយុត្តិធម៌បានដើម្បីឲ្យមានសេរីភាពបាន
សម្រាប់ជាតិទាំងមូលសម្រាប់បងប្អូនសម្រាប់កូនចៅបងប្អូនសម្រាប់យុវជនមួយមួយដែលជាយុវជនមួយមួយមាន Facebook មាន iPhone មានគ្រប់ម៉ាកទាំងអស់ព័ត៌មានទាំងប្រមាណបងមួយមួយមានហើយដូច្នេះមួយមួយជឿអ្នកណាមកប្រាប់ថាអូគូទៅគេឃើញគូទៅគេយកមករៀបដៃនឹងយកទៅស្កែនហ្នឹងទៅមើលតែគួយគួយហ្នឹងមនុស្សអត់ចេះគិតចឹងមែនទេសម្រាប់ម៉ៃនេះទៅហើយជាការមើលងាយបងប្អូនគួយគួយមែនតើបើជាការមើលងាយឪពុកម្ដាយគួយគួយមែនតើចឹងគួយគួយទៅជម្រាបលោកឪពុកអ្នកម្ដាយលោកជាលោកតាថាអញ្ជើញទៅបោះឆ្នោតទៅគ្មានអ្នកណាដឹងទេជាការសង្កត់ទេគ្មានអ្នកណាដឹងទេមានតែយើងម្នាក់ខ្លួនឯងនឹងឯងតែដឹងហើយមានតែយើងទេជាអ្នកស្នេហាជាតិជាអ្នកប្រជាធិបតេយ្យមករួមកម្លាំងគ្នាតាមរយៈការគូសស្លឹកឆោតចោលមកខ្មែងមកកម្ពុជានៃស្លឹកឆោតនេះបង្ហាញឲ្យទៅលោកហ៊ុនសែនថា40ឆ្នាំលមមហើយឆ្អែតហើយពេលលោកហ៊ុនសែនមិនឆ្អែតតែពលរដ្ឋខ្មែរឆ្អែតហើយចាសូមអរគុណបាទសូមអរគុណបងតាក់ទងទៅនឹងសារដ៏សំខាន់នេះបងប្អូនដែលបងរំលឹកអំពីអ្នកដែលធ្វើវិធានស្នាយមិញហ្នឹងឲ្យយ៉ាងម៉េចយ៉ាងណានោះធ្វើឲ្យបងប្អូនខ្លាចនោះគឺអ្នកនឹងឯងគេដកចេញហើយអាសារបស់គាត់ហ្នឹងគឺគណៈប្រជាជនធ្វើបែបខូចបាទដល់ពេលមករំលោភច្បាប់គោចុបអញ្ចឹងទៅគេរត់រឿងខ្លាំងទៅឥឡូវដកចេញស្ងាត់ស្ងាត់ហើយគោចុបគាត់ប៉ុណ្ណឹងឃើញគោចុបមិនលំអៀងបាត់ទៅហើយតែគាត់នឹងគាត់នឹងខុសនឹងស្ងាត់ព្រោះ 100%ហើយបើសិនជាបងប្អូនប្រជាពលរដ្ឋឬមួយសមាជិកគណៈភ្លើងទៀនឬមួយក៏សមាជិកគណៈសង្គ្រោះជាតិអ្នកនឹងអត់រួចខ្លួនទេថ្ងៃនេះគេចោត21អ្នកទីរៃមានដីកាពួកយើងចោតទៅយើងនឹងអីឬពួកយើងទៅខ្លួនទៅចោតខ្លួនប្រកាសជាប់គុករឿងអស់នេះឲ្យបងប្អូនអយុត្តិធម៌ណាបាទគូខ្វាយចោតដើម្បីអយុត្តិធម៌ដោយសារតែយើងឃើញពលរដ្ឋជាក់ស្ដែងបែបហ្នឹងបាទគេធ្វើអ្វីទោះបីខុសក៏ត្រូវដែរយើងធ្វើអ្វីទោះបីត្រូវប្រមាណក៏លើគុកអស់លើគុកចាមកចាប់ចងបងប្អូនទាំងរស់មកយកដីធ្លីបងប្អូនទាំងរស់ហើយមកសំឡុតគំរាមកំហែងអីទាំងរស់ក៏គេរួចខ្លួនដែរអញ្ចឹងយើងទៅបញ្ចប់អវតាររួចខ្លួននឹងដោយអយុត្តិធម៌ដោយគ្មានស្មារតីនៅក្នុងការពារផលប្រយោជន៍ជាតិនឹងយើងគូសស្លឹកឆ្នោតចោលទៅចាសូមបញ្ជាក់ផងដែរសូមជម្រាបដល់ទស្សនិកជនយើងទាំងអស់ទោះថ្ងៃស្អែកលោកប្រធានស្ដីទីសំរងស៊ីនឹងឡើងវេទិកាជាមួយលោកកឹមសុខនិងសម្របសម្រួលដោយបងអូនឆាលីទៀតជាឱកាសសាររបស់គាត់ចុងក្រោយមុនពេលបោះឆ្នោតថ្ងៃទី23ហ្នឹងហើយសូមបងប្អូនរួមចាំស្ដាប់ឲ្យបានច្រើនគ្នាផ្សព្វផ្សាយឲ្យបានច្រើនខ្ញុំតែងតែជួយផ្សព្វផ្សាយមួយថ្ងៃមុនពេលដែលខ្ញុំឡើងវេទិកាថ្ងៃសុខដូច្នេះពេលនេះយើងថ្ងៃនេះយើងមួយអូនរៀងរាកទោះថ្ងៃស្អែកថ្ងៃសៅរ៍គឺលោកទៀនស្អីទីសំរងស៊ីនៅលោកកឹមសុខម៉ោង5រសៀលជាថ្ងៃដែលបងប្អូននៅជាថ្ងៃសោណែដល់ថ្ងៃបងហើយដល់ពេលបងប្អូនជើញកំពុងតែបោះឆ្នោតក៏យើងខ្ញុំនៅជាមួយបងប្អូនយើងខ្ញុំអត់ទៅណាទេចាយើងខ្ញុំទៅរាប់សិលឹកឆ្នោតជាមួយបងប្អូនបើយើងខ្ញុំនៅជាមួយបងប្អូនដែលជាអ្នកក្លាហានខ្មែរក្លាហានទាំងស្រីទាំងប្រុសទាំងចាស់ទាំងក្មេងចាបាទសូមខ្ញុំបាទអ្នកបច្ចេកទេសរបស់យើងដឹងថាច្រើនអ្នកគូខ្វែងយើងច្រើនដាក់ទៅជួយមកហើយដូច្នេះសូមអរគុណជាពលិកដែលបងប្អូនចូលរួមស្ដាប់តាមដានព័ត៌មានពិតដែលព្រះអង្គលោកបានផ្ដល់ជាព័ត៌មានមួយចំនួនដែលបងប្អូនទាំងក៏ដូចគ្នាហើយខ្ញុំអ្នកសម្របសម្រួលនេះសូមជម្រាបលាសូមអរគុណចាំជួបគ្នានៅថ្ងៃស្អែកទៀតថ្ងៃស្អែកនេះមានអីស្រីមានអីហូហែទាំងអស់គ្នាបាទសូមលាសិនបាទលាមួយរយៈសិនចាំជួបគ្នានៅថ្ងៃស្អែកបាទចាំពេលដែលយើងពុតលទ្ធផលទាំងអស់គ្នាហើយកុំភ្លេចបាទកុំភ្លេចខ្វែងស្លឹកឆ្នោតកុំភ្លេចខ្វែងស្លឹកឆ្នោតព្រោះការខ្វែងស្លឹកឆ្នោតនេះគឺបងប្អូននៅជាមួយអ្នកជាតិបតៃហើយនឹងកុំភ្លេចដូរ profile ផងដែរនេះជាបណ្ដាំរបស់សហដំណំយើងចុងក្រោយបាទសូមបងជម្រាបលាសិនបាទសូមបងប្អូនអរគុណដល់បងប្អូនខ្មែរនៅក្រៅប្រទេសដែលនឹងធ្វើកតកម្មនៅគ្រប់ទីកន្លែងដើម្បីចូលរួមជាមួយលើកទឹកចិត្តដល់បងប្អូនខ្មែរដែលនៅក្នុងប្រទេសនៅពេលដែលលោកអញ្ជើញទៅបោះឆ្នោតយើងទាំងអស់គ្នាក៏នៅក្រៅប្រទេសក៏យើងបង្ហាញនូវឆន្ទៈថាយើងជាខ្មែរអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យទាំងអស់គ្នាចា៎អរគុណបងដែលបានជួយរំលឹកខ្ញុំផ្លេចណាជាលើចំណុចនេះថ្ងៃនេះមានបាតកម្មនៅអូឡីមពីនៅ Washington State មួយហើយហើយថ្ងៃស្អែកនេះមានបាតកម្មនៅ Modesto មួយបាតកម្មនៅ North Carolina មួយដែលព្រះអង្គនឹងពុទ្ធបរិស័ទបានទៅចូលរួមជាមួយនៅបាតកម្មនៅកូរ៉េមួយទៀតនៅកូរ៉េខាងជើងបាទឃើញប្រកាសជាស្ដីដែលមាតានីគាត់បានផុសមកនៅបាតកម្មនៅទីក្រុង Long Beach បាតកម្មនៅទីក្រុង Long Beach
ហើយខ្ញុំនឹងទៅចូលរួមចេញនៅដំណើរទៅយប់នេះគឺយើងធ្វើក្នុងបេះដូងយើងដំណតិរបស់យើងស្រឡាញ់ជាតិអ្នកស្រឡាញ់ប្រជាធិបតេយ្យបងប្អូនចូលរួមបានច្រើនក៏ក៏បាទជាពិសេសខ្មែរនៅក្នុងម្ដុំកន្លងពីឆ្នាំបាទយើងមានដំណើររៀបមួយទៅចូលរួមដែរហើយយ៉ាងហោចណាស់ក៏មានបាទលោកហេងដារ៉ូទៅជាមួយយើងហើយនឹងយើងនឹងមានធ្វើការហែក្បួនពីកន្លែងកុងស៊ុលខ្មែរមក Master Park ហើយយើងដើរហែក្បួនលើបដាហូហែបងប្អូនរងចាំស្ដាប់បន្ថែមទៀតយើងធ្វើនៅថ្ងៃអាទិត្យផងដែរទាំងពីរថ្ងៃហ្នឹងថ្ងៃសៅរ៍នៅថ្ងៃអាទិត្យបាទហើយខាងនៅសំទោសនៅខាងកូរ៉េគេធ្វើនៅថ្ងៃអាទិត្យបាទថ្ងៃទី20កូរ៉េខាងត្បូងមិនមែនកូរ៉េខាងជើងទេកូរ៉េខាងត្បូងកូរ៉េខាងត្បូងហ្នឹងគឺ23ដូចគ្នាអញ្ចឹងមាន2 3កន្លែងនៅបារាំងនៅបារាំងចាំចាបារាំងបារាំងទៀតចាហើយទី22បាទខ្ញុំមិនខុសទេបាទសូមតាមដានទាំងអស់គ្នានៅបងប្អូននៅទីណាក៏ដោយគឺយើងត្រូវតែងើបឈរតស៊ូមតិបាទការតស៊ូរបស់បងប្អូននេះមិនអាចកាត់ថ្លៃបានទេយើងមិនចង់បានអ្វីទាំងអស់ក្រៅអំពីជួយជាតិជួយឲ្យមានបងប្អូនមានសេរីភាពអញ្ចឹងបងប្អូនខាងក្នុងកុំភ្លេចខ្វែងចលចលចោលហើយបងប្អូននៅខាងក្រៅកុំភ្លេចចូលរួមបាតុកម្មហើយបើសិនជាបងប្អូនគិតថាខ្ញុំមិនហ៊ានទៅបាតុកម្មទេពីព្រោះដល់ហើយគេថតរូបខ្ញុំខ្ញុំទៅវិលត្រឡប់ទៅស្រុកខ្មែរវិញមិនបានហ្នឹងបងប្អូនចាញ់បោកលោកហ៊ុនសែនហើយដូចជាបងប្អូនចូលរួមនៅក្នុងការឲ្យហ៊ុនសែនបន្តពុជរបស់គាត់ឲ្យហ៊ុនម៉ាណែតបន្តពុជរបស់គាត់តែបងប្អូនពិចារណាមើលតែបងប្អូននៅប្រទេសក្រៅហើយមានសេរីភាពប៉ុណ្ណឹងតែបងប្អូនលះបង់នៅពេលវេលាជាមួយនឹងបងប្អូនខ្មែរយើងនៅក្នុងប្រទេសដែលគាត់តស៊ូលំបាកណាស់ចាហើយបងប្អូននៅក្រៅប្រទេសមានអ្នកស្នេហាជាតិច្រើនណាស់ទើបយើងនៅក្រៅប្រទេសបានហើយយើងបានជួបជញ្ជក់នៅសេរីភាពនៅក្រៅប្រទេសហើយយើងយល់យើងស្គាល់ថាអ្វីទៅសេរីភាពសេរីភាពនឹងផ្ដល់មកឲ្យយើងនៅភាពអង្គអាចក្លាហានមិនមានការផិតភ័យដូចហើយបើសិនជាលោកហ៊ុនសែនថតរូបយើងហើយយើងមិនបានទៅប្រទេសកម្ពុជា